ញុំមុតបារីយ៉ៃសំមិនទុនកាយគុំហាត់ថាអាហាងរីខ្ញុំមុនបារីយ៉ៃសំមិនទុនកាយគុំហាត់ថាណមោបីបតាំងណមះសិកាទូអង្គសម្មាប្រជិនស្រីអើយពោផងទុកស្មាកែវទាំងបីព្រមទាំងប្រថុយនឹងប្រសង់ពោផងទុកស្មាកែវទាំងបីមេបាបីតាជាបបបការីខ្យល់ភ្លើងទឹកនឹងដីគ្រូអាចារ្យសូមថ្វាយបង្គំព្រះមហាក្សត្រក្រុងរាជសម្បត្តិជាតិខេត្តមរាព្រះខ្មែរគ្រប់រូបតែងប្រាថ្នាទៅការចាំបាច់ក្រុងទឹកដីសូមថ្វាយរយឆ្នាំប្រជញ្ញមីអាយុអេយសម្តេចកសីអនុនឹងមហាសីអើយសិយនុកនឹកមហាសីប្រាជ្ញប្រញ្ញាញៀនមានរស្មីដូចច័ន្ទបរមីផ្ទៃមេគីត្រង់ឯកឧត្តមស័កសម្បរៈជួតកੰពុជាអស់លោកលោកស្រីផងនានានិមឺនមុខងាកងរិឆ្កែគោរពបងអូនទុកចិត្តឆ្ងាយអើយសំមិនទុនកាយលើកហាត់ថាគោរពបងអូនទោះចិត្តឆ្ងាយសំមិនទុនកាយលើកហាត់ថាធ្វើគីរវៈកែកតាមវិជាក្រែងមានខ្លឹមសារមិនគប់បីថ្ងៃនេះយើងខ្ញុំក្រុមអាយ៉ៃសូមផ្សានិស័យនៅរឿងថ្មីចាត់ចែងចែកជូនញាតប្រុសស្រីដើម្បីក្រណ្ដានកំសាន្តកាយអោអាយ៉ៃយើងខ្ញុំខំសំដែងលើករឿងកំ្លែកខែងចំណានយកមករៀបចំតាមលំអានជូតញាតសន្តានទាំងប្រុកស្រីរឿងនុកមានឈ្មោះពេលរកឆ្ងាញ់តាមឯងប្រេងអញជារឿងថ្មីសមឬមិនសមសូមប្រណីរឿងមានសេចក្តីដូចតទៅហកឡើងយីអមិចនឹងនៅប្រែខ្លួននេះស្រាប់ស្ងាត់ទៅវិញហ្នឹងឪវាយីដឹងជាស្អីទៀតហើយទេម៉ែវានេះដាស់នោះក៏ដាស់ឲ្យញឹកម៉ែហួយចោះឪវាឯងចង់សម្រានដល់អង្ការទៀតណាមកនឹងញើពេញស្រុកទៅហើយណាមកនឹងញើហ្នឹងហើយយីបើមកនឹងញើឲ្យលងាវទៅវាទៅហើយម៉េចចង់ឲ្យខ្ញុំនឹងលងាវដូចមន់ណាហ៎ឪវាហើយយើងសពថ្ងៃខ្វះខាតណាស់ណាដូចនេះយើងត្រូវតែខំបន្តិតគ្រួចកូនប្រុសយើងតាំងពីសឹកមកម្ដាយទំនេរទេ
អាណិតកូនដល់ហើយខ្ញុំអញ្ចឹងណាម៉ែវាឯងហ្នឹងអាណិតកូនណាចាចុះឯខ្ញុំម៉ែវាឯងអាណិតទេមិនអញ្ចឹងទេឪវាកូនក៏អាណិតអួយឪវាឯងក៏ខ្ញុំអាណិតដែរណាអើបើអាណិតខ្ញុំដែរមិនក៏បែបដាស់ហើយញឹកញឹកម៉ែហ៎ឥឡូវហ្នឹងណាចេះម៉ែវាយ៉ាងម៉េចឪវាខ្ញុំមានគំនិតមួយមើលមើលឯងមានគំនិតអីវាចេះណាគំនិតហ្នឹងចាគឺចង់រកប្រពន្ធហ្នឹងអស់អាទឹកគ្រួចទៅហើយណាម៉ែវាអូខ្ញុំក៏មានគំនិតអញ្ចឹងដែរណាឪវាអើអញ្ចឹងត្រូវម៉េចណាត្រូវម៉េចតែម្ដងណាអើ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 ហួយអូយោចុះម៉េចលោលោពីអ្នកម៉ែណាឥឡូវគោបាត់ឆឹងអើអើអើហើយហៅអីអើអាទឹកអីអូចាកឹករឿងអីហ្នឹងពីអ្នកម៉ែមិញហ្នឹងអាហួយមកពីណាហ្នឹងអាគ្រូហើយឯងជាមកតន់អង្គុយចាអញ្ជើញណាអេអើបែញ៉ាំញ៉ែមកមានរឿងអីអាម៉ែអើឯងកុំនិយាយរឿងមួយណាកូនចាំស្ដាប់អើឯងក្រូចកូនប្រុសឲ្យកិតកូនចង់រកប្រពន្ធឲ្យកូនអើយចង់រកប្រពន្ធឲ្យខ្ញុំណែក្រូចកូនប្រុសឲ្យកិតកូនចង់រកប្រពន្ធឲ្យកូនឯងឪម៉ែចាស់ចាស់បានខ្លាំងខ្លាញ់ចង់ឲ្យកូនឯងមានគ្នីគ្នាណែឪអីចឹងអាអើកុំរវល់ខ្វល់គំនិតសពថ្ងៃកូនគិតតែការងារអេកូនគិតតែការងារណាអើវាប្រាប់ឯងទៀតអើកុំរវល់ខ្វល់គំនិតសពថ្ងៃកូនគិតតែការងាររឿងប្រពន្ធអត់នឹកមីចង់បានភរិយាមកធ្វើអីចង់បានភរិយាមកធ្វើអីណែកូនគំនិតខំអញ្ចឹងកូនត្រូវថ្លែងខ្លាំងកុំគិតណាថ្លៃអើបានកូនឯងកុំគិតណាខ្លាំងចង់បានអីសោះណែកូនកុំគិតខំអញ្ចឹងកូនត្រូវថ្លែងខ្លាំងកុំគិតថ្លៃអាយុកូនដល់28តើចង់ចាំអីបានប្រកែកាយជាង7ឆ្នាំទៀតទៅអើឲ្យមកគ្រប់3ណែអញ្ចឹងអានតិតបាទកូនឯងនេះវាមិនអាចនៅម្នាក់ឯងបានទេណាដល់បានទេបើអញ្ចឹងណាត្រូវតែប្រពន្ធកូនហ្នឹងយើងទៅតែរកមែនហ្នឹងណាកូនមែនទេឪខ្ញុំធ្លាប់នៅម្នាក់ឯងបានព្រោះខ្ញុំធ្លាប់បួសហើយសប្ដាហ៍ថ្ងៃខ្ញុំមិនដែលនឹកមានចង់បានប្រពន្ធកូនស្អីទេឪអាណិតខ្ញុំតិតឯងយល់ខុសហើយកូននេះកូនឯងអាយុកាន់តែច្រើនហើយណារួចម៉ែឪក៏កាន់តែចាស់បើកូនឯងមិនរកប្រពន្ធតើបានអីបន្តពូជខ្ញុំយកទេខ្ញុំខ្មាស់គេណានិយាយចឹងអៀនណាពូជអីអូចមិនចឹងវិញឪវាពូជចង់តមិនតក៏ហីទៅអើយខ្ញុំមិនចេះតពូជទេខ្ញុំទៅផ្លាស់គោហើយឪអើយងាប់ហើយកូននិយាយតែពីរឿងប្រពន្ធកូនស្អប់អាកូននេះវាមិនកាត់ប្រោឯងសោះល្មមអើយឲ្យបួសយូរយូរចង់សម្រាប់មគ្គផលច្រាស់ឆ្លាស់អស់លីឪវាឯងកាលពីនៅកំឡោះក៏អៀនណាស់ដែរកុំថាតកូនកាត់រហោនោះអើខ្ញុំមកវាអៀនតែមុខគេទេតែពីរនាក់មកវាឲ្យខ្ញុំមិនដែលអៀនទេមិនថាអញ្ចឹងមិនដឹងជាស្អីទេឪវានេះអើ
អឺម៉ៃវាម៉ៃវាអើយអីទៅទៅណាចេះណែម៉ៃវាអើណែឡើងមកណែចាខ្ញុំសັບតូចមួយណាអូយមិនចាំមិនខ្សឹបនិយាយឲ្យវាខ្លាំងខ្លាំងទៅវាថៃអើនិយាយខ្លាំងមិនបានបើនៅតែពីរនាក់អញ្ចឹងនោះតើពុកវាឯងមានការអីហ៎ចាំជួយនិយាយប្រាប់ណាសពថ្ងៃយើងមានកូនប្រុសមួយកិច្ចការវាជួយធ្វើខ្ជិខ្ជិអើយអើយចាំណែសពថ្ងៃយើងមានកូនប្រុសមួយកិច្ចការនៅវាជួយធ្វើខ្ជិខ្ជិថាឲ្យនៅវាសឹកក្រាន់ជួយគ្នាឥឡូវម៉ែវាគិតយ៉ាងម៉េចចង្រៃវាយល់តិចចាំឲ្យវាខ្ញុំខំណែនាំរៀងរាល់ថ្ងៃតែកូនចង្រៃវាយល់តិចឲ្យទៅឯកើតវាទៅលិចតើធ្វើយ៉ាងម៉េចនឹងកែបានខ្ញុំពិបាកណាស់ឲ្យវាពិបាកមែនមើលទៅទឹកភួងកូនយើងនឹងបែបខូចហើយម៉ៃវាកូនយើងនឹងមើលទៅកែអស់កើតហើយមើលទៅ4 10វសាដល់តែសឹកមកវិញខូចជាងគេដែរគេមិនបួសទៅទៀតពួកម៉ាក់ស៊ីផឹកបៀប៉ោសពមុខខ្ញុំពិបាកចិត្តណាពុកនឹងហើយម៉ៃវាអានេះគឺការសែបគប់ណាចាពួកម៉ាក់វាសុទ្ធតែជើងល្អហើយមានតែអាទិត្យណែណែអាទិត្យគ្រូចមួយទេតែក្រាន់បាចាចាអីអូយ៉ាឥឡូវណាវាទៅណាទៅណោះនឹងអីវាទៅណាវាដែរប្រាប់ខ្ញុំហ៎កូននេះម៉ែម៉ែអើយអោមកហើយមកទៀតអូសវឹងតូបាទថ្ងៃនេះតិចហើយម៉ែថាអីថាបានណាមើលតិចបាទមើលកូនឯងអង្គុយសិនមើលយោមានកាយទៅពុកណាពុកដូចជាឆ្ងល់ដល់តើកូនឯងនឹងដើរទៅណាមួយថ្ងៃមួយថ្ងៃមិនដែលនៅផ្ទះសោះតើវាមានការអីហ៎មើលនិយាយទៅតិចអឺតាមខ្ញុំពិចារណាមើលដូចជាគ្មានការអីធំដុំទេពុកក៏ប៉ុន្តែអើខ្ញុំលវលទៅជួបពួកម៉ាដាក់អាសិចតសិចម៉ៅអស់មកព្រឹកអើយបាទបែកក្រាន់បើជើងឯងផងដល់ម៉ៃកូនបាទកូនឯងធ្វើអញ្ចឹងមិនខ្មាស់គេទេអីហ៎ហ៎ខ្មាស់អីម៉ែផឹកឲ្យលុយគេតើទៅខ្មាស់អីកូនផឹកឲ្យលុយគេមែនហើយតែដើរផឹកស៊ីមិនធ្វើការអញ្ចឹងគេសោចណាអូអាយីកូននេះអើមើលចាំម៉ៃវាមើលវាធ្វើគេសោចខ្ញុំនឹងខ្ញុំអត់ខ្វល់អីទេតែបើគេយំក្រែងខ្ញុំបបាក់ទៅជួយអាណិតគេមិនថាអញ្ចឹងឲ្យពុកម៉ែណែដល់ហើយកូននេះកូនឯងបោះចិត្ត10វសាបាទដល់តែសឹកមកវិញមិនធ្វើអញ្ចឹងទៅធ្វើឲ្យម៉ែឪនឹងវាខ្មាស់គេណាកូនអើយកាលបួសនឹងខ្ញុំគោរពវិន័យសង្ឃឥតខ្ចោះទេអូធំធៅណាម៉ែពុកអើ
ឥឡូវសឹកហើយមានវិន័យអីទៀតម៉ែថ្ងៃនេះបែបថាកូននឹងដាក់បែបទងជ្រុលបន្តិចដែរចង់រេពុកម៉ែកំអាតបន្ទោសកំអាតបន្ទោសខ្ញុំសុំច្បាប់ទៅក្អួតចឹងអត់ជ្រុលខ្លួននេះស្លាប់អស់ចាម៉ែសុំច្បាប់ទៅក្អួតម៉ែវាមកដល់មកណោះពុកវាខ្ញុំទៅជួយវាកុំទៅជួយវាខ្ញុំមិនទៅណាពុកវាខ្ញុំមានកំណត់ចង់រកប្រពន្ធឲ្យវាហើយមើលទៅតើពុកវាឯងថាម៉េចខ្ញុំក៏អញ្ចឹងដែរណាណាមឲ្យវាមើលទៅទុកយូរទៀតមិនបាននេះកូននឹងមិនកើតទេពុកវាអាហត់បានចេញខ្លះរត់ដូចជាធូណែពុកម៉ែមានកាយទៀតហើយហ៎ឥឡូវកូនឯងអង្គុយមកពុកប្រាប់ដំណឹងមួយណាបាទដំណឹងអីពុកអង្គុយទៅទៅមកមើលកូនចាំស្ដាប់ណាមកទៅទៅនិយាយទៅពុកវាពុកវាពងមានគំនិតកិនប្រាថ្នាចង់រកគ្រួសារឲ្យកូនឯងយ៉ាងនេះទេពងមានគំនិតកិនប្រាថ្នាចង់រកគ្រួសារឲ្យកូនឯងពងចង់ណាស់ឲ្យកូនមានផ្ទះសម្បែងចាត់ចែងកសាងគ្រួសារថ្មីណែគំនិតពុកវាឯងណែនិយាយនឹងទៅហើយណាខ្លួនណាដូចវិលមកទេវិលព្រៃហ្មងរឿងរកប្រពន្ធទុកថ្ងៃឲ្យខ្ញុំខ្វះអីក៏មុំពីងពេញដៃចង់តែមកទៀតរឿងរកប្រពន្ធទុកឲ្យខ្ញុំខ្វះអីក៏មុំពីងពេញដៃអើយបើខ្ញុំពេញចិត្តបុកកំភៃចាំតែចូលស្ដីឲ្យខ្ញុំចុះកើកូនមានម៉ែឪនៅគ្រប់ក្រងកុំធ្វើឲ្យកងណាកូនប្រងកូនមានម៉ែឪនៅគ្រប់ក្រងកុំធ្វើឲ្យកងណាកូនប្រងប្របីនេះខ្មែរមិនណាដូចក្នុងកូនប្រងត្រូវតែតាមម៉ែឪរឿងអូគូសកលនឹងពុកម៉ែកុំខ្វល់ទុកឲ្យខ្ញុំរកខ្លួនឯងនឹងក៏បានដែរពេញចិត្តមួយណាចាំពុកម៉ែនឹងទៅតណ្ដឹងគេទេបាទមិនកើតទេហ៎អន្តិតឯងយល់អញ្ចឹងខុសហើយកូនប្រសាម៉ែទាល់តែម៉ែពេញចិត្តណាអីយុជប់មកខ្ញុំមិនស្រឡាញ់មើលម៉ែគិតយ៉ាងម៉េចកូនឯងត្រូវតែតាមម៉ែឪណាស្រឡាញ់មិនស្រឡាញ់អន្តិតឯងត្រូវតែតាមម៉ែឪមិនស្ដាប់បានទេតាមមិនកើតទេមិនស្រឡាញ់តែមិនស្រឡាញ់ដេកចិត្តគ្នាមិនកើតទេកូននេះព្រោះអាការហើយហ្នឹងមិនមែនដេកជាមួយម៉ែឯណាគឺថាដេកជាមួយខ្ញុំមើលតើណាស់ហើយម៉ែវាឈប់បកាយទៅទុកឲ្យវាទៅរកប្រពន្ធនៅចិត្តវាទៅចោះបាទបាទមិនឯងនិយាយដូចពុកចឹងបានមិនຕ້ອງទៅចាប់ពីស្អែកទៅខ្ញុំសុំដល់រោប្រពន្ធឲ្យពុកម៉ែណាទៅណាទៅទៅអញដឹងអីទេអាបើម៉ែមិនដឹងទេទុកឲ្យខ្ញុំដឹងអូអឺពួក
ហួងអើយនៅផ្ទះនេះអូគ្រួយទេអីអេទៅណាមកណាហ្នឹងខ្ញុំមកលេងឯងហ្នឹងអាអូចោអ៊ំប្រុសអ៊ំស្រីទៅណាអស់ហើយអូគ្រួយអើយខ្ញុំវាដូចធំត្រេតតិចហើយណាពុកម៉ែខ្ញុំនឹងសូឡូដាក់ខ្ញុំមកបឹកធំហ่ะអីអូយគាត់សូឡូរឿងអីហ្នឹងឥឡូវនឹងចុះទៅបាត់មិញហ្នឹងគាត់បខំឲ្យខ្ញុំនឹងរកប្រពន្ធអូយខ្ញុំថាប្រពន្ធទូក៏ខ្ញុំហៅខ្លួនឯងស្រាប់តែគាត់ខឹងគាត់សូឡូខ្ញុំសន្ធឹកសន្ធាប់មកអើយលួយលោកអីក៏ដូចគ្នាម្លេះម៉ែឪខ្ញុំនឹងបខំឲ្យរកប្រពន្ធរាល់ថ្ងៃហ្នឹងតែខ្ញុំវាមិនចង់បានសោះព្រោះខ្ញុំវាដូចនៅអៀនអៀនខ្លាចស្រីស្រីដល់ហើយកុំទៅខ្លាចឯងមានដកមេហើយនៅហ្នឹងដាក់មកតើយហីកុំទៅខ្លាចគ្រួយយើងបួសគ្រូជាមួយគ្នាណាព្រោះអាសឹកហ្នឹងក៏តំណាលគ្នាទៀតឥឡូវគិតចេះទៅយ៉ាងម៉េចដើររើសប្រពន្ធពីរនាក់ហីបើពេញចិត្តនារីណាណាចាំឲ្យម៉ែអ៊ូទៅតណ្ដឹងឲ្យណាមិនឯងព្រមទេនិយាយចឹងខ្ញុំដូចមិនចេះរើសទេព្រោះណាកុំល្ងង់គ្រួចទៅជាមួយខ្ញុំធ្វើផងទៅកុំខ្លាចស្រីចឹងបើឥឡូវទៅកាលស្អែកស្អែកពេលព្រឹកណាខ្ញុំទៅហៅគ្រួចឯងណាចឹងពេកដើរជាមួយខ្ញុំកុំភ័យដាក់ទៅលុយអត់រួចច្រើនទៅឥឡូវចាំគិតមើលសិនអីហ៎កុំចាំគិតចឹងឥឡូវសន្មតថាស្អែកណាសន្មតថាស្អែកអើទៅណាប្រងទៅណាទៅនៅអវគប់ទីកន្លែងទាំងអស់ហីហួយជួបណាណាហ្នឹងមើលណាហ្នឹងគឺអង្គុយមើលឈរមើលដេកមើលក៏មានហើបើពេញចិត្តសួររកផ្ទះដណ្ដឹងផ្លែតគឺថាការភ្លាមណាអញ្ចឹងទៅក៏ទៅអញ្ចឹងលាសិនហើយពូអើយខ្ញុំនឹងឈ្មោះរខៅស្បោកសពថ្ងៃក្នុងស្រុកនេះណានាក៏ទទួលស្គាល់ថាខ្ញុំនឹងវាជាអ្នកមានដែរពីរងរោដល់ក្រុមភូមិគ្រប់ស្រុកណានាក៏ជាសើចមានមនុស្សមកចូលនេះខ្ញុំបាទឈ្មោះស្បោងជាដង្ខៅមានមាសវល់ទៅប្រាក់វល់លៀនខ្ញុំបាទឈ្មោះស្បោងជាដង្ខៅមានមាសវល់ទៅប្រាក់វល់លៀនណានាក៏ខ្លាចខ្ញុំថាអ្នកណាមានសម្បត្តិធនធានអោសម្បោអូក្រៃកូនស្រីពីរនាក់ពេញក្រមុំសាច់ដូចគេផ្លំមិនបាច់ឆ្នៃកូនស្រីពីរនាក់ពេញក្មុំសាច់ដូចគេផ្លំមិនបាច់ឆ្នៃពេលនេះមានការពេញមួយថ្ងៃលុយកាក់មកខ្ចីដល់ពេលទីសប្បាយចិត្តអាខ្ញុំអារឿងក្រវិញខ្ញុំហ៊ានថាគ្មានទេអូយបរិទ្ធតែមាននោះអានឹងបានខ្ញុំជឿថ្ងៃនេះដល់ពេលខ្ញុំចេញទៅទីអំណុលគេពេញមួយថ្ងៃ
ឥឡូវរៀបចំចេញដំណើរម៉ែវាអឺម៉ែវាចាចុះមានការអីទៀតហើយឲ្យវាអាសប្តាហ៍ថ្ងៃណាណាក៏ទៅសើយើងថាជានាមានដែរអូយើងនឹងវាមានកូនស្រី2នាក់សិតតែពេញកំមអត់ហើយចាវាពេញកំមអត់ហើយម៉ែវាឯងមើលវាឲ្យមែនតើណាណាកុំឲ្យវាដើរផ្ដេសផ្ដាសណាឮទេចុះកូនយើងដើរដើរទៅណាឲ្យវាអើកែងវាចេញទៅណេះណាវាចេញទៅនោះជួបប្រុសឈ្មោលណាទៅវាតាក់តងទៅណាឲ្យវាឯងណាកូនឯងទុកចិត្តលើខ្ញុំណែកូនយើងណាបានបត់ណាឲ្យវាឯងឲ្យវាឯងកុំនិយាយអញ្ចឹងណែសាយយន់កូនបងណាក្រៅតែវាដេកមើលសភៅខាងក្រៅវាចូលក្នុងបន្ទប់សងំបាត់ឯភឹមកូនពៅវាចុះទៅស្រោចផ្កាម្ដងតែមិនដែលទៅណាទេណាឲ្យវាយើងមានកូនស្រីណាវាបបាក់ណាឥឡូវវាទៅណាម៉ែវាអាម៉េចវាទៅណាវានៅក្នុងបន្ទប់ហ្នឹងណាអាម៉េចហៅវាអីអាមើលហៅវាមកមើលហៅអ่ะអើសាយយន់អើផឹមម៉ាចាពុកម៉ែខ្ញុំរៀបសួរម៉ែមានការអីហ្នឹងណែពុកឯងហៅណាកូនម៉ាចាអើពុកហៅខ្ញុំថ្ងៃហ្នឹងមានការអីទៅពុកថ្ងៃនេះទៅពុកកូនមកដល់ហើយឯងមានការចង់និយាយម៉ែហ្នឹងប្រងទៅទៀបំណុលគេអឺអង្គុយតាំងពីអ្នកមកកំភើមកក្បីក្បួនចឹងឯងប្រាប់ណាបាច់ទេឆោកក៏បានតែពុកមានរ៉ាក៏ជាណែមកមុនពើថ្ងៃនេះកាយពុកម៉ែអញចេញមួយថ្ងៃរបស់កាយហោខ្លៃកូនរះអាសាមិនថ្មីញាយបំរើប្រើធ្វើអាកាមិនសុំឲ្យទៅណាឲ្យឆ្ងាយពីលើអត់ទៀងថ្ងៃសៀលវិញមកវិលមកវិញហើយណាកូនចាចាមើលរបស់ទ្របនៅក្នុងផ្ទះណាកុំទៅណាមកណាឬទេអូចុះកូនមានដែលដើរទៅណាម៉ែដូចជាម៉ែឃើញស្រាប់ឲ្យពីអ្នកបងខ្ញុំហ្នឹងអាឃើញនោះវាឃើញហើយតែក្រែងពុកម៉ែមិននៅទេក្រែងលោកកូនកើតរោគអីអបសុកអីគេនោះណាចេះតែមានរោគអបសុកអីដែរតែប៉ះនេះអបសុកអីទេពុកណាពុកឯងកុំព្រួយណាកូនអត់ទៅណាទេពុកអញ្ចឹងពុកទៅហើយណាចាទៅចុះម៉ែទៅហើយណាមើលខ្ញុំបែងឯមែនទេលោកឯងចាកុំភ្លេចទេញោមញាចាំបាទចាំម៉ែទៅឲ្យកូនឯណានតិតទៅណាទៅអឺណតិតបាទម៉ែអូកូននៅលើផ្ទះឯណាអូយអូយចុះថ្ងៃនេះទឹកឯងថាទៅណាជាមួយទឹកភួងហ៎បាទបាទម៉ែណែតែឥឡូវមិនឃើញវាមកសោះអើឃើញលូនតិចទៀតវាមកដល់ណាគួយយើអូរួយអ្ហ៎យ៉ាអត់ស្ងាំទៅណាហើយម៉ាទឹកអើយឡើងមកអូទឹកភួងវាអើគួយទឹកអើយបាទបាទណែទឹកឯងបបួលគ្នាទៅណាថ្ងៃហ្នឹងហ៎ហ៎
បាទបបួលគ្នាហ្នឹងដើររប្រពន្ធពូចេះតាថាយពូនេះអើថាអាសាគ្នាណាស់បន្តិចណែហើយឆាប់ត្រឡប់មកវិញណាកូនបាទណែមិនយូរទេមីងតោះគួចយើងទៅហ៎តោះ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 អើណែអីម៉េចឯងនឹងគិតដើររប្រពន្ធមែនហើយណែខ្ញុំលាសិនហើយពូមីងណាហេយើងគិតដើររប្រពន្ធទៅដើរទីងគោហ៎ថាដើរទៅរប្រពន្ធនេះគ្រួចទៅតែសួរលឿនឡើងណាយើងឡងគ្នាតាមរឿងណារាំងចេញមកពីទាំងសម្បោសម្ពាយចេញវាចូលព្រៃឆ្លងពេកហើយចិត្តធ្វើទៅបោះពីបានរបស់ពួកខ្ញុំណាយគួងចិត្តត្រង់តំរងភូមិទេក្នុងចិត្តនឹងកិនគ្នាត្រាក្រោយគុណផុតវាលចូលដល់ទីប្រជុំជនយើងទឹកប្រពន្ធអត់ជុំឡើយណាតាមពោស្លឹកពេញចេញតែមួយមួយតាមស្វាយលត់មួយពីចានពេញកាថ្ងៃក្រោយចេញចាញ់ស្លាំងមេត្រាអើភួងអឺថ្ងៃក្តៅខ្លាំងណាស់ហ៎ហើយយើងសម្រាកក្រោមដើមពោធិ៍នេះសិនហើយអើសម្រាកក៏សម្រាកអឺយេភូមិគេនេះដូចជាអ៊ូអរណាស់វ៉ៃគ្រួយយ៉ាដើមទៀងបទៀងណាលបល់យកនេះវ៉ៃជីពួងហើយណាបោះអត់ទេហ្នឹងឲ្យលឿនឡើងមើលអូពូតឿឲ្យថាចុះគាត់មកពីណាវ៉ៃអាខ្ញុំមិនដឹងដែរអាគាត់ហ៎ហេពូតឿពូតឿហប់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 អទៅណាពូណាអូណែអីណែមិនទឹកភួងនឹងទឹកគ្រួចទេអីហួយនាំគ្នាទៅណាហ្នឹងអាខ្ញុំពីរនាក់ហ្នឹងដើររកប្រពន្ធលោកបាទដើររកប្រពន្ធចុះណែប្រពន្ធក្មួយហ្នឹងវាទៅណាហីហួយណែណែបានជាក្មួយហ្នឹងដើររកអញ្ចឹងអាក្មួយហេពួកខ្ញុំអត់មានប្រពន្ធទេតែមិនដើររកហ្នឹងណាអូអញ្ចឹងទេអីបាទអូយជិះពូបោះទេមកពីណាហ្នឹងអូពូហ្នឹងទៅមកពីភូមិណែណែណែមកពីដឹកស្រូវនៅណែណែណែទៅលក់ណាស់បន្តិចអូយកទៅលក់ហើយលោកពូបាទហួយចូលណែពូមានដឹងថាភូមិហ្នឹងមានកូនកមុំណានាស្អាតទេពូអូថៃមិនដឹងអាយ៉ាគេតែនិយាយត្រង់ត្រង់ទៅមកណែណែបើនិយាយពីស្អាតនោះណែក្មួយណែណែលាងទឹកផឹកបានណែក្មួយណែណែមានតែកូនកមុំតែខៅស្បោងទេអាយ៉ាយីស្អាតស្អាតណាស់ពូអើយអូយីបើថាស្អាតជាងខ្ញុំទៅជាស្រឡាញ់ដល់ហើយពូអើយពូស្អាតណាស់យ៉ាងម៉េចបើយើងមិនទាន់ឃើញមុខគេមកណាដល់ពូថាស្អាតស្អាតណាស់ប្រកបជាស្អាតអូស្អាតតែទាំងពីរអ្នកនឹងណាក្មួយអូពីរអ្នកផងហ្នឹងហើយពីរអ្នកទៅប៉ាន់បាច់អត់ចុះផ្ទះគេនៅឯណាទៅពូណានោះក្មួយនោះណែផ្ទះក្បឿងមួយធំជាងគេនោះនោះណែផ្ទះហ្នឹងឯងពូមានឆ្កែកាចអូគ្មានទេក្មួយណែមានតែឆ្កែគេស៊ីតិចឆ្លងគេតែពូលាសិនហើយណាពូប្រញាប់ណាបាទជើងជើងពូគួយយើងគួយហេ
អេពីរបីម៉ាត់មិនទៀងយ៉ាងអីយើងគុំយ៉ាបោះយកនេះអីចាខ្ញុំដូចជាឆ្ងល់ដែរព្រោះហ៊ឺអុយភួងឯងទៅមើលគេយ៉ាងម៉េចហ្នឹងបើមិនចេះទេមកតាមខ្ញុំមកមកអើអីអូដល់ហើយតាម៉េចយើងចូលហើយចូលទៅអីហាចូលទៅអីហីអុយម៉េចអាយ៉ាណែគ្រួចនោះមើលនោះគ្រួចឯងមើលនោះអឺស្អាតមែនហើយអូយវ៉ាយគួយដេអាវនោះមកទ្វានោះឃើញហ៎អឺសម្បល់ទឹកបិចតែមកធម្មាយកអើភំអូនចាបងយើងគិតដេប៉ណាំងគ្នាដេប៉ណាំងគ្នាមិនទៅតាអ្នកណាដេអាវហើយមុនហ្នឹងណាខ្ញុំពុលងងដែរអញ្ចឹងទេអីអូខ្ញុំមិនតែខ្លាចបងសាយ័នឯងទេខ្ញុំប្រាប់ឲ្យហើយទៅអញ្ចឹងសាកគ្នាមើលណាហើយមុនណាសាកទៅឯងឮទេឮទេអមិនម្នាក់នោះមានស្ដើងគឺឈ្មោះភឹមអូអូគួយម្នាក់ទៀតរៀងម៉ាប់ហ្នឹងឈ្មោះគេសាយ័នឯងឆ្លាញ់មួយណាមើលឯងប្រាប់អញមើលឈប់សិនឈប់នេះពិនិត្យមើលតិចពិនិត្យមើលអឺអាយ៉ាអូម្នាក់នោះចេះដេកដេទៀតផងវ៉ៃយូអីអេខ្ញុំឆ្លាញ់នាងនោះហើយព្រោះដេកក៏ដេកកើតចាំមើលណាដេកឲ្យមុនមិនអ្នកអើយអញ្ចឹងណាខ្ញុំឆ្លាញ់នាងភឹមហើយណាខ្ញុំឆ្លាញ់នាងភឹមហ្នឹងចែកគ្នាដែរខ្ញុំមិនឆ្លាញ់ទេមៀតធំយូយូរយខ្ញុំនេះឈ្មោះជួនគ្នាណាវ៉ៃហ៎ឈ្មោះជួនគ្នាហ្នឹងគ្រួចសាយ័នភូមិភឹមអស្ចារ្យអាឥឡូវយើងគិតយ៉ាងម៉េចគិតយ៉ាងម៉េចអូចាអ៊ីមុតឡើងលើផ្ទះទៅឲ្យម៉ែអូមកបិដឹងគេមកណាខ្ញុំក្រអង្គុយឡើងចុះបើគេមិនឲ្យឲ្យមិនឲ្យទេប៉ណាំងខ្ញុំមកអូនេះយើងបិដឹងសិនទៅអញ្ចឹងហ៎ឥឡូវតោះណែណែយើងទៅផ្ទះវិញទៅតោះអញ្ចឹងយើងទៅសិនណាចាឪវាខ្ញុំដូចជាឆ្ងល់ដល់ហើយអាទឹកគ្រួចនឹងកូនយើងវាដើរទៅរកប្រពន្ធដល់ណាគេនេះហ៎ថ្មនៅហើយបើមិនតាន់ឃើញមកទៀតនេះខ្ញុំក៏ដូចជាឆ្ងល់ដែរណាឪវាម៉ែឪរកប្រពន្ធឲ្យមិនព្រមទេទៅជឿនទឹកភួងដើររកប្រពន្ធឯណាអណីទៅវិញមិនដឹងយ៉ាងម៉េចទេពូមីងអូពូមីងទឹកភួងលឺរមាន់ខ្ញុំណែសុំជូនគ្រួចវិញផងបាទអូនតើគាត់ពូពងអានឹកដើមមកដល់ដូចនៅក្បែរគ្នាហ្មងវ៉ៃនេះមិនទៅនិតដាររកប្រពន្ធបានទេមិនទាន់បានទេមីងគ្រាន់តែឃើញគ្រាន់តែឃើញយ៉ាងម៉េចឃើញយ៉ាងម៉េចនិយាយមើលមកបាទបាទចាំខ្ញុំអត់ទៅតាមណាទេណាទឹកនាំគ្នាដើរឬស្រីបាត់ដែរឬអីទៅនៅឯណាទឹកនាំគ្នាដើរឬស្រីតើបានដែរអីនៅឯណាជាកូនអ្នកស្រែឬអ្នកចំការឬកូនអ្នកផ្សារចូលស្រដីយ
ើងរើសបានកូនអ្នកមានសម្បត្តិធនធានដូចសេដ្ឋីអើយើងរើសបានកូនសុទ្ធអ្នកមានសម្បត្តិធនធានដូចសេដ្ឋីឪពុកឈ្មោះស្បោងនឹងខៅថ្មីគាត់មានកូនស្រីដល់ទៅពីរអ្នកកើបាទមានទីណាស់អូអន្តិតចង់បានកូនអ្នកមានធ្វើម្ដេចនឹងហ៊ានចូលបាញ់ចាំងអើយញ៉ៅទៅឆោតអីអន្តិតចង់បានកូនអ្នកមានធ្វើម្ដេចនឹងហ៊ានចូលបាញ់ចាំងទៅស្ដីដណ្ដឹងតាមចិនស្មាងព្រោះយើងបន្សាំងទៀបជាងគេតែនៅតាមដឹកគឺផងតាទីជាងគេមិនឃើញអើយណែអន្តិតគ្រួយកូនឯងនឹងពេញចិត្តកូនណាហ៎បាទជាមួយភួងអីស្លាញ់ស្អីមួយពីរនាក់មិនកើតទេអីកូនមែនទេអ្នកមីងដល់ខៅណែស្បងនឹងមានកូនកំមុំនឹងពីរនាក់រួចបងនឹងឈ្មោះសាយ័នអូននឹងឈ្មោះភឹមអូបាទឯងទឹកគ្រួចនឹងគេស្លាញ់សាយ័ននៃខ្ញុំនេះស្លាញ់នាងភឹមបាទបាទខ្ញុំសាយ័នម្នាក់នឹងស្លាញ់បងម្នាក់ស្លាញ់ប្អូនណែបាទខ្ញុំនឹងស្លាញ់ប្អូនឈ្មោះភឹមបាទចុះកូនគេនឹងស្អាតបានដែរអន្តិតបើនិយាយពីរឿងស្អាតអាមិនណាស់ទេតែវាគ្មានអាណាដល់អីយើខ្ញុំពីរអ្នកគ្រួចនឹងគ្រាន់តែឃើញនឹងយកប៊ីសឡប់ពីរដងនេះចុះចេះតែឲ្យភួងខ្ញុំគ្មានទៅដូចភួងឯងទេកុំជឿម៉ែខ្ញុំជឿមិនជឿនឹងហីទៅហេយប់ក្រែលណាស់ហើយលោកពូណាមីងខ្ញុំសុំលាពូមីងសិនហើយណាអើទៅចុះណាបាទញ៉ាប់ទៅជំរាបដំណឹងល្អដល់ពុកម៉ែនឹងខ្ញុំផងឲ្យគាត់ចុះដល់ចុះបាទខ្ញុំលាទៅចុះណាបាទដែរមិនទឹកគ្រួចបាទកូនឯងពិតជាស្រឡាញ់កូនតខៅស្បងនឹងមែនណាបាទយ៉ាថាស្រឡាញ់ដូចជាមិនទាន់ស្រឡាញ់ទេតែពេញចិត្តអាយុព្រោះកូនគេនឹងប៉ាកែណាស់បាទបើដេវិញអើអីម៉េចដេដេក៏កើតដែរណាដេដេកើតមិនមែនប៉ាកែទេអីតិតក្រែងខ្ជិលទេដឹងអីអាវាមិនមែនខ្ជិលទេបាយវាខ្ញុំមិនមែនខ្ជិលទេម៉ែខ្ញុំឃើញដេប៉ណាំងគ្នាជាមួយប្អូនគេទៀតផងខ្ញុំថាប៉កែប៉កែហើយពុកអាគិតម៉េចម៉ែវាមើលអើកូនវាពេញចិត្តកូនគេដាក់មានអញ្ចឹងយើងទៅទៅដឹងឲ្យវាឬយ៉ាងម៉េចហ៎ខ្ញុំដូចជាអញើដែរខ្ញុំដូចជាមិនហ៊ានទេចង់មិនចង់គេថាឯងមើងងាយគេណាពុកវាម៉ែកុំខ្លាចយើងចូលតាមផ្លូវទៅតាមច្បាប់បើគេមិនឲ្យហីទៅអើមែនអើវាមែនណាអញ្ចឹងណាទិញឲ្យវាយវ៉ាន់ណាបាទ3ថ្ងៃទៀតវឹងហ្មងបាទទៅដឹងហ្មងណាអើវាចាអឺម៉ៃវាចាម៉ៃវាអើយក្រោកឡើងហូចចុះក្រោកអីទាំងថ្មហ្នឹងអើវាអូមិនក៏ឯងសួរអញ្ចឹងហ៎ក្រែងថ្ងៃហ្នឹងយើងទៅតដឹងណែណែប្រពន្ធឲ្យអន្តិតណែភួងហ៎ចាណែឯណាមានឃើញណែខោឡាញ់អញទេម៉ែវាហ៎ចាណែខ្ញុំបត់ដាក់ណែលើហឹបក្បែរឪវាឯងហ្នឹងតើអូណែណែណែអីហូចុំមិនបានជាឪវាឯងយកខោមកកើយខ្ទេចអស់អញ្ចឹងហ៎ដឹងអីលងិតលងិតចេះតែរាវទៅមើលតែយ៉ាងម៉េចទៅហើយហ្អបហើយយ៉េ
ស្រាច់ទៅហើយ1000ផ្នត់ទៅហើយម៉ៃវាធ្វើម៉េចទៅយីចុះភ្លឺណាយតើចុះពុកម៉ែនៅដល់ទៀតក្រែងទៅដណ្ដឹងប្រពន្ធរបស់ខ្ញុំអីអានតិតកុំលហន់ពេកអញតម្រង់សាច់ខោមួយផ្លែតសិនណាយីភ្លឺមែនតែនហើយតើឪវាតោះយើងទៅអីអាតោះតោះទៅក៏ទៅអីណាអីវ៉ាន់នេះណែខ្ញុំរៀបចំស្រាច់បាច់អស់ហើយណាឪវាអញ្ចឹងតោះអីណាអន្តិតបាទនៅមើលផ្ទះលឺទេកូនអូផ្ទះកំពួយពុកមិនរត់ទៅណាទេចាំខ្ញុំមើលហើយអូតាំងដល់ប្រពន្ធបានដល់ខ្ញុំមកពុកហ៎សុខបាយណាស់ក៏អញ្ចឹងពុកអីម៉ែរៀងខែខែតំនាយសំចាំវិញយកចិត្តឯងណាប្រហៀមព្រឺច្បាស់ស្រឡះមេមានតែនំម៉ែចេកដូងណាស្រឡះមេមានទាំងនំណែជិះដូងផងតាមផ្លូវស្មៅដុំអកលដងទូលផងរែងផងកាប់ដំរងរីរួយលុំអងសូរិយាក្រៅក្រមពន្លឺជាយ៉ាងណាខ្ញុំថាឲ្យពួកឯងខំប្រោតពេកទៅណារុកថាប្រារីរួយលុំអងសូរិយាក្រៅក្រមពន្លឺជាយ៉ាងប្រពន្ធនឹងប្តីខំរួនរាំងបាត់ណាន់ចូលឈប់មកលុបប្រាថ្នាសាអាដូចជាហត់ដល់ហើយម៉ៃវាខ្ញុំចុះខ្ញុំមិនហត់ទេអីហត់តែឲ្យវាឯងហ្នឹងអាឯងធម្មតាទេណាតែខំពេកហ្នឹងវាហត់អញ្ចឹងណែឥឡូវចូលឈប់បន្តិចទៅហ៎ឈប់ក៏ឈប់ដែរហោះជួយដាក់មនុស្សបន្តិចមកសគាក្បាលចង់ងាប់ហើយអើអង្គុយសិនណាខ្ញុំក៏អង្គុយដែរណែម៉ៃវាចាណែខិតបន្តិចមកយេអូចាំម៉េចខ្ញុំខិតនេះលាកញ្ចប់ស្លាយតែម្នាក់ឯងមិនឲ្យខ្ញុំនឹងជក់ផងឯងមើលទៅយេម៉ៃវាណែមើលយេហូបទៅមានកម្លាំងហ្មងយេម៉ៃវាចាចន្ទនាដើរណោប្រុសម្នាក់ស្រីម្នាក់ណោឃើញហ៎ឯងស្គាល់ហេមើលហ៎ទេខ្ញុំអ្នកណាទៅមើលស្គាល់បើឆ្ងាយម្លេះណោអីបែបប្រញាប់សម្បើមណាស់ឲ្យវាម្នាក់ទូលម្នាក់រែកដូចជាយើងដែរហ្នឹងណាណែម៉ៃវាចាអុយប្រុសនោះដូចជាណែលបងចော့ឯងមើលដំណើមកណោឃើញទេអូជួតក្បាលមែនលបងចော့មែនអូមែនណោលបងចော့អីគាត់ទៅណាអញ្ចេះឪវាលបងអើយអើលបងចော့
ហាបងចោអើឈប់សិនណាទៅណាមកណាក៏ញាប់មកនេះតែណាណាហៅម៉ែវាដឹងអីនេះចូលទៅមើលសិនមើលឲ្យវាមកលបងអើឈប់សិនណាអូអូនផាន់ណាបាទផាន់ចាបាទអូនផាន់ណែនួនតាបាទខ្ញុំស្មានអ្នកណាចូលនាំគ្នាទៅណានឹងបានជាមកដល់កន្លែងនឹងដែរអាអន្តិតភួងកូនខ្ញុំណាលោកបងអូយ៉ាងម៉េចវារំអុកខ្ញុំនឹងឲ្យវានឹងឲ្យទៅដណ្ដឹងប្រពន្ធឲ្យវាណាលោកបងអូក៏ដូចគ្នាម្លេះអ្នកនេះថ្ងៃមុនតិតភួងទៅបបួលអ្នកអន្តិតគ្រួចកូនខ្ញុំហ្នឹងណាថាទៅដើររកប្រពន្ធស្រាប់ឲ្យលុះត្រឡប់មកវិញទួនខ្ញុំនឹងឲ្យវាអត់ទំនេរសោះហើយអ្នកអើយណែលោកបងក្មេងៗឥឡូវស្រាប់តែបិចេះស្នៀតដើររកប្រពន្ធខ្លួនឯងហ្មងវាមិនដូចយើងកាលនៅពីក្មេងសោះមែនទេលោកបងកុំក្អេងក្អាងពេកឲ្យវាកាលពីឯងនៅពីកំឡោះហ្នឹងខ្ញុំឃើញទៅកវែលខ្ញុំតែញឹកហ្នឹងម៉ៃវាកុំច្នាប់ពេកឯងហ្នឹងគូណែណែណែលួចមើលខ្ញុំដែរហ្នឹងជាស្អីទេលបងហើយអ្នកនេះកុំចេះតែថានោះខ្ញុំលួចមើលឯងពីអង្កលមិនអញ្ចឹងលបងបើមិនមើលខ្ញុំមិនក៏ឃើញខ្ញុំកវែលនឹងជាបកាយស្អីទេអ្នកអីប៉ុន្តែខ្ញុំចង់ដឹងប្អូនផាន់នឹងអ្នកហ្នឹងណាទៅទៅដឹងនឹងកូនណាគេនឹករឿងកូនអ្នកណាអញ្ចឹងណែលបងខ្ញុំដូចជាមិនស្រួលពោះសោះហ្នឹងហីមិនអញ្ចឹងលបងទៅដណ្ដឹងកូនណែដង្ខៅស្បោងហើយអ្នកគិតមើលយើងក្រគេមានក្រែងគេខឹងគេដៀលថ្មាស់យើងកើតជារឿងមិនស្រួលទេដឹងហ៎កូនដង្ខៅស្បោងដែរហ្នឹងហើយលបងត្រូវគ្នាទៀតណារឿងនេះត្រូវគ្នាទៀតត្រូវយ៉ាងម៉េចខ្ញុំទៅដណ្ដឹងកូនដង្ខៅស្បោងដែរតាបាទបើអញ្ចឹងលបងទៅចោះខ្ញុំទៅផ្ទះវិញហីអូចុះទៅផ្ទះធ្វើអីលបងចុះអ្នកណាគេទៅតដឹងកូនទៅមួយគ្នាដល់ទៅពីរអ្នកអញ្ចឹងខ្ញុំកំពុងតែមិនចង់ស្រាប់ផងណាបាទចេះបើតាមណែណែសំដីអន្តិតភួងនឹងអន្តិតគ្រួចគេថាតខៅស្បោងនឹងគេមានកូនកំមុំនឹងដល់ទៅពីរអ្នកណាបងអូអញ្ចឹងហ៎លបងហើយកូនខ្ញុំនឹងស្រឡាញ់ណែបងហើយកូនលបអូនផាន់អើយនឹងស្រឡាញ់ប្អូនបាទបានន័យថាយើងតដឹងមួយម្នាក់ណាប្អូនអញ្ចឹងនេះហ៎តែឯងពុកវាឯងឆាប់ភ្លេចម្លេះអន្តិតភួងកូនយើងហ្នឹងវាប្រាប់យើងណែអញ្ចឹងដែរតាអូមែនអីខ្ញុំឥឡូវនឹងអាសាភ្លេចណាស់លបងអញ្ចឹងហើយបានចែណែម៉ៃវៀងចេះតែបន្ទោសខ្ញុំរាល់តែព្រឹកព្រោះតែរឿងភ្លេចហ្នឹងណាណែលបងថ្ងៃកាន់តែគួរហើយឯងយើងគិតទៅមុខទៀតឯងលបងហ្នឹងទៅក៏ទៅតោះចាំមិនបានពីរនាក់ណាស់លបងតោះតោះមកនេះណាថ្ងៃនេះដូចជាស្ងាត់តាំងពីព្រលឹមមកអឺដូចជាមិនឃើញគេយកលុយមកសងសោះម៉ែវាម៉ែវាចាមានការអីទៀតហើយឲ្យវាម៉ែវាឯងកំពុងធ្វើអីហ៎ខ្ញុំកំពុងរៀបបាយទឹកឲ្យឲ្យវាឯងស្រស់ស្រូបហ្នឹងណាតែកំភ្លេចស្រាឆ្នាំបើរបស់ខ្ញុំណាម៉ែវាណាមិនដឹងស្អីទេអើវាបើនោះបើតែមិនឃើញផ្លែកអីសោះយ៉ាកុំបតោសពថ្ងៃនេះកុំតែបើណាស់ហ្នឹងកុំអីទ្រូលម៉ែវាអីមិនរួចទេណាណែនិយាយស្រួលមើស្អីទ្រូលរឿងអីមិនធ្វើមិនដឹងហ៎ទ្រូលស្អីមិនដឹងទ្រូលរឿងអីហ៎ទ្រូលស្អីមើអារឿងអារឿងអារឿងដាស់រាល់តែប្រឹកហ្នឹងណាខ្ញុំដាស់អើវាឯងឲ្យកោបធ្វើការហ្នឹងណា
ព្រោះការងារយើងវាច្រើនបើដេកមិនគិតតើវាយ៉ាងម៉េចទៅចុះខ្ញុំនឹងមានតែថាអីហាគឺរឿងធ្វើការហ្នឹងហើយតាបើយើងមិនបើធ្វើការច្រើនវាឈឺវាឈឺណែអូអីអឺវិកែក៏ពុកអីហ៎កែអីមើលមើលម៉ែវាម៉ែវាអាពៀលពុកណាហ្នឹងហ៎គេយកលុយមកសងអីអូអ្នកណាគេមករកអីអូបែបយកណែណែយកលុយយកមកសងឲ្យមើលទៅបានជាខ្លះរែកខ្លះទូលអញ្ចឹងណាអើគេចូលមកម៉ែវាសុំទោសអ្នកផ្ទះហ្នឹងផ្ទះនឹងខៅស្បោងនោះអ្ហាអូចាចាហ្នឹងហើយពូមីអញ្ជើញមកមានការអីអ្ហាបាទចូលអ្នកត្រូវជាស្អីនឹងលោកតខាងអូចាខ្ញុំហ៎ខ្ញុំជាប្រពន្ធគាត់ណាពូអូយស្អាតណាស់ណាស់ហេតុតែគេមានសាច់ឡើងខ្ចីណាអើវាឲ្យល្មមល្មមណាមិនពូមីងំគ្នាទូលរែកណែណែណែឈរស្ងៀមអញ្ចឹងណាអូណែអូខ្ញុំជំរាបសួរអ្នកចាអូជំរាបសួរអ្នកអើយចាចាចាមកទៅបានជំរាបម៉ែវាគេមកអីម៉ែវាហ៎អ្នកអ្នកដឹងអីអើវាខ្ញុំមិនទាន់សួរផងអ្នកពូមីងចេញឡើងមកហ៎ចេញឡើងមកលើផ្ទះមកចាបាទណាបាទបាទមិនផាន់លោកអូនឯងឡើងមុនតាតែលោកអូនឯងតាបកកែមាត់បកកែសំដីជើងខ្ញុំគោលមិនគោរុញគ្នាហ៎ដូចជាខ្លាចណាស់អញ្ចឹងឡើងមកឡើងមកយ៉ាឡើងមកឡើងមកកំខ្លាចអីឡើងលបងអញ្ចឹងឡើងមកលបងដល់ទឹកគ្នាមកមកជើញមកយ៉ាបាទបាទចុះលោកប្រុសនឹងតខៅហើយឬក៏ស្អីយ៉ោបាទនឹងហើយជាតខៅបាទអុយតខៅនេះយើងទៅណ៎អាយ៉ូអ្នកលោកតខៅមិនមនុស្សហើយអ្ហ្មងលោកកើតទៀតអីបានជាពស់ធំម្ល៉េះអីយ៉ាអត់អីទេសុខភាពក៏បានទៅដល់ពស់ហើយតាអូយចាំខ្ញុំម៉ែវាចេះតែខ្លាចអូយមែនហ្នឹងដាក់មានមិនចេះមានរោគទេណាឲ្យដឹងផងណាស្អីទេបើកម្លាំងរាល់ថ្ងៃអើយអូអញ្ចឹងឯតាអួយអមិនមានការអីមកខ្ចីលុយហ៎មិនមិនលោកពូមានមីហ្នឹងអត់ទេបាទខ្ចីលុយខ្ចីតាក់អីឬមានការអីមានប្រសាសន៍មកទៅបាទទេមានប្រសាសន៍ម៉ៃវាម៉ៃវាអូហូបាទចាំខ្ញុំជម្រាបខ្ញុំបាទមានការបន្តិចទៅលោកខៅឡើងឲ្យខ្ញុំអត់ព្រៃស្លឹកស្កែរបស់ណៃណៃដាក់ព្រៃលើដង្ខៅមានកូនដល់ទៅ2សុទ្ធតែនារីពេញក្រមុំម៉ាដង្ខៅមានកូនដល់ទៅ2សុទ្ធតែនារីពេញក្រមុំស្អាតលឹងអស់ស្រីល្បីដល់ខ្ញុំចូលមកស្នើសុំស្ដីដណ្ដឹងអើយបងអូនប្រណាមេត្តាប៉ុណីដង្ខៅប្រុសស្រីកំអាអាលខឹងអើយខឹងមិនដែរបងខោយ៉ាងណាសុំប៉ុណីដង្ខៅប្រុសស្រីសុំកំខឹងព្រមឬមិនព្រមសូមដំណឹងឲ្យយើងខ្ញុំដឹងជាផ្លូវការ
រឿងខោគ្មានទេពូកុំឆ្ងល់ពូចូលមកដល់ជាមេបាសួរស្ដីដណ្ដឹងជាធម្មតាតែស្ដីមួយណាខ្ញុំមិនទាន់ច្បាស់ទេមើលស្ដីមួយណាប្រាប់ឲ្យម៉ាក់ម៉ាក់អញ្ចឹងឯពូមីងទាំងពីរគ្នាហ្នឹងហ៎មកតែដឹងកូនស្រីខ្ញុំមែនទេមកមកអើយលោកតខៅអើយអូមកតែដឹងកូនខ្ញុំហ៎បាទប៉ុន្តែណាប៉ុន្តែខ្ញុំនឹងមិនទាន់ដឹងថាពូមីងនឹងចង់តែដឹងកូនខ្ញុំមួយណាហ៎ពូខ្ញុំនឹងវាមានកូនស្រីដល់តែ2នាក់ចាមិនដឹងជីចង់បានមីបងបាទសូមជម្រាបប្រសាសន៍លោកតខៅយើងខ្ញុំមកស្ដីតែដឹងនឹងតែដឹងទាំង2នាក់បាទតែដឹងទាំង2នាក់មិនយ៉ាងម៉េចហ៎មីងខ្ញុំមនុស្សមិនដែលលឺខ្ញុំមិនដែលលឺណាតែដឹងអីយកទាំងពីរមានប្រសាសន៍នេះនឹងខៅស្អីខ្ញុំនឹងដឹងមួយឯលបងខាងនេះនឹងដឹងមួយណាលោកខៅអញ្ចឹងអើដោយឡែកពីគ្នាទេហើយអូយចុះមិនក៏ប្រោមគ្នាឲ្យល្អម្លេះមែនយេហើយពពួលគ្នានឹងមកទេទេដឹងបាទអត់ទេលោកដង្ខៅស្រាប់តែមកពាក់កណ្ដាលផ្លូវនឹងជួបគ្នាម៉ាច់តែម្ដងបាទចាំនេអ្នកណាតដឹងបងអ្នកណាតដឹងប្អូននេះបាទខ្ញុំនឹងណាតដឹងនឹងបងលោកតខៅហើយប្អូននឹងណានោះខាងលោកប្អូននេះនោះបាទខ្ញុំលោកតខៅប្អូនបាទអូយកូនពូឯងនឹងទាំងពីរបានបួសរៀនឯខ្លះដែរបាទកូនខ្ញុំនឹងបួសចិត្ត10ប្រសារនោះលោកតខៅបាទហើយចិត្តឡើងធ្វើគ្រូសូត្រទៅហើយសឹកទៅនឹងណាអូនិយាយពីកូនខ្ញុំវិញច្រើនប្រសារបួសចង់លើសកូនលោកប្អូនផងងប់អើយបួសចិត្តតែជាង10ប្រសារនោះអូចឹងបួសយូរណាស់ហើយស្លូតស្លូតដោយប្រពន្ធខ្ញុំនឹងលោកតខៅអើអើអារឿងកាចស្លូតនឹងខ្ញុំមិនគិតទេតែកូនខ្ញុំនឹងមានបងបាទបាទកាចបន្តិចណាស់លោកអូកាចអូឥឡូវនេះអង្គុយលេងសិនណាបាទបាទខ្ញុំពិគ្រោះគ្នាបន្តិចមកវាចាមកនេះមកនេះមកនេះមើលម៉េចឲ្យវាមើលខ្ញុំវាគិតយ៉ាងម៉េចអញ្ចេះខ្ញុំថាមិនអោយព្រោះយើងអ្នកមានឯងពូហ្នឹងបែកយ៉ាប់ណាស់ម៉ែវាអូចុះម៉ែវាឯងគិតយ៉ាងម៉េចដែរខ្ញុំថាឲ្យណាឪវាចង់ផងខ្ញុំថាឲ្យព្រោះយើងកំពុងខ្វះកម្លាំងជួយធ្វើការផងណាហើយយើងរកកូនប្រសាអ្នកក្រអញ្ចឹងវាមិនសូវធ្វើបាបកូនយើងណាឪវាខ្ញុំហ្នឹងវាចង់ឲ្យថៃថងទៅវិញទេនេះស្រួលនឹងពឹងពាក់ណាម៉ែវាណែថៃថងឯណាបើគេមិនមកនោះតើរងចាំកាលទៅធ្វើស្រែតាន់មានភ្លៀងណាទុកដាក់កូនចៅនេនេនេតាន់គេចូលណាឪវាអីឯងពុតឆោតម៉េចអោយក៏អោយទុកយូរទៅគេងអត់ណាណាចូលមកវាខាតចុងខាតដើមឥឡូវនេះពូមីងខ្ញុំសម្រេចចិត្តថាអោយហើយអោយចាខ្ញុំសម្រេចចិត្តហើយចាអោយហើយអោទេមិនមិនអោទេអោចាខ្ញុំអោណាស់លោកបថៅអើយកុំអាលអោចុះរឿងរៀបការអូយរៀបយ៉ាងល្មិចហេបើពីរនាក់អញ្ចឹងណានាការមុនហុចណានាការក្រោយមែនហ្នឹងណាមិនទេយកទៅខៅពុកផ្ទះមកដែរណែមិនលបងបើខ្ញុំមុនឬក៏លបងឯងមុនហ្នឹងហ៎អាទាំងពីរនាក់តែម្ដងទៅចាំមុនចាំក្រោយទៅអីណាហើយលោកតខៅឲ្យម៉េចបើរៀបទាំងពីរម្ដងទៅវាមិនដែរឲ្យគេលោកផ្ទះធានាបានអីម៉េចរៀបយ៉ាងម៉េចទៅខ្ញុំមិនដែរលឺអូអូអាយស្រួលមិនស្រួលលេងផ្ទឹមច្រឡំកូនទេមែនទេលោកតខៅយើងស្គាល់កូនច្បាស់ហើយតើតែច្រឡំអីចឹងអញ្ចឹងត
ាំងពីរក៏ទាំងពីរដែរលេងវណ្ណាណៃទៅមើលយ៉ាចាឲ្យវាឯងគិតណែណែដេញពលាទេអើដេញពលាឲ្យកូនណាអូចាំទៅដេញធ្វើខ្មោចអីអ្នកខ្លះហ្នឹងពង្រត់គ្នាវាដែលដេញវាដែលដោលពេលវេលាណាហ៎វាស្អាតនឹងយើងទេអាល្អអាក្រក់អីតែយើងតែលោកថាល្អវាល្អហើយអូអូម៉េចក៏ម៉េចទៅអ្ហ៎អញ្ចឹងយើងរៀបចំទៅលោកពូមួយខែទៀតនឹងរៀបការយើកុំទៅគិតខ្វល់អីច្រើនយើងខ្ញុំសូមអរគុណលោកដង្ខៅហើយនេះឪវាដូចជាតក់កហល់ពេកហើយនេះថ្ងៃខែក៏មិនមើលពលាក៏មិនដេញចាល់ប្រប៉ៃនេះអញ្ចឹងពេកកើតទេណាឪវាណាកុំទៅខ្វល់ច្រើនពេកយើងរៀបការត្រឹមត្រូវតែមានទៅរំលងប្រប៉ៃនេះណានេះកូនយើងទាំងពីរនាក់លោកតាដេញចុះដេញឡើងហូចលោកម្នាក់ល្អអូម្នាក់អាក្រក់ដល់អត់ទៅនេះអាមីអត់នឹងវាខឹងយើងម៉ែវាអោះអញ្ចឹងក៏បានដែរតែលបអើយអត់មកទៅអត់មកទៅហ៎តែអត់ទេលោកតខៅខ្ញុំនិយាយគ្នាខាងនេះទេមកទៅហើយលបចេះដូចគោពស់ឡើងណាគិតជំរាបលាលោកតខៅទៅហើយអូមិនទាន់បាយទេហ៎បាទទៅទេលោកតខៅអើបើនៅប្រសូតទៅទៅបាយផ្ទះក្នុងនោះអូចិត្តបាទបាយនេះទៅហើយជើងចុះណាចាចាតោះម៉ែវាគេទៅហើយម៉េចគេទៅហើយហាគេទៅហើយវិធីមកចូលក្នុងចូលក្នុងទេខ្ញុំទៅក្រៅបើផ្លែតណាអើវ៉ៃយ៉ៃយ៉ៃអើទៅណាឲ្យក្រៅនោះស្គូតទៅទៀតហើយអូកូនមកដល់ល្មមអូណែពុកអាម៉ែពុកមីងទាំងអស់ហ្នឹងមកមានការអីហ្នឹងម៉ែគាត់មកមានការណាកូនមកអង្គុយមកអីមានចែកមានដងច្រើនណាម៉ែពុកវាប្រាប់កូនថាហ្នឹងហើយមានការអីពុកមានភាសាមកមើលចាំដល់ណាខ្ញុំនិយាយមកលោកគេលើយកពេកមកកាត់ទៅពូមីងគាត់មកសួរដំណឹងស្នាស្ដីដណ្ដឹងកូនទាំងពីរគាត់មកដាក់ទៅមកណាពូមីងគាត់មកសួរដំណឹងស្នាស្ដីដណ្ដឹងកូនទាំងពីរគាត់ថាកូនស្អាតលបីគ្រប់ទីស្អាតមែនទេជាលើអស់នារីផងទាំងឡាយឯងគាត់ថាពីក្រោតតានត្រដោមិនគិតណាតាយបើតាមទៀងប្រាក់នេះពិតម្នាំងក្រកោតហ៊ានត្រដោយមិនគិតតាយតើពុកថាម៉េចសំបរិយាយឲ្យកូនពីថ្ងៃដឹងកិច្ចញើកាម៉ែវាប្រាប់ខ្ញុំណាម៉ែចាំងចាំងងីខ្វាំងកំឡុងការងារធួនខ្លាំងច្រើនអង្គចាច្រើនអស់ចាពុកម៉ែត្រូវតែរកកូនប្រសាព្រោះជួយកិច្ចការណាកូនស្រីអូអូអូអញ្ចឹងអញ្ចឹងពុកឯងយល់ព្រមឲ្យគេហើយហ្នឹងអើយអើយមួយខែទៀតនឹងរៀបការហើយរៀបខ្លួនឲ្យវាហើយទៅរៀបខ្លួនតាអញ្ចឹងខ្ញុំចិត្តបាននំកាបងសៃយ័នហូបហើយអញ្ចឹងព្រឹមព្រឹ
ខ្ញុំឯងក៏ការដែរណាកូនហ៎អីខ្ញុំការដែរការទាំងពីរនាក់ហ្នឹងណាការទាំងពីរហ្នឹងណាពុកខ្ញុំអត់ចង់បានប្តីទេមែនហ្នឹងខ្ញុំចង់ប្តីធ្វើអីផងហ្នឹងខ្ញុំក៏មិនចង់បានប្តីទេខ្ញុំនៅក្នុងមកពីអីមែនហ្នឹងឪវាមានដឹងអីមែននេះអញខប់តែមានប្តីទៅនឹងភ្លេចម៉ែភ្លេចឪផងក៏មិនដឹងខ្ញុំភ្លេចទៀតតែបោកនិយាយស្ដើងនោះណែកូនកុំប្រកែកណាតាមម៉ែតាមឪទៅបានល្អណាកូនម៉ែអាពុកចាំមកគុំឲ្យបងសាយ័នការមុនខ្ញុំទៅឲ្យចុះមុនក្រោយអីហ៎ការឲ្យទាំងពីរនាក់នឹងថ្ងៃជាមួយគ្នាទៅមកអង្គហ៎យពុកដឹងស្អីទេខ្ញុំខ្មាស់គេណាពុកខ្មាស់គេទេឯងដងពីគូចឹងណោះភើមណោះមែនហ្នឹងបងខ្ញុំខ្មាស់តាការឲ្យនឹងវាលែងខ្មាស់ហើយនេះប្រមាណគូក៏ដោយណាការអញ្ចឹងវាមិនសូវពិបាកធ្វើរោងជួលភ្លេងនឹងហៅភៀវនឹងយើងហៅតែម្ដងវាស្រាច់តែមកអាយៀបរីនេះពុកខ្លួនឯងហ្នឹងវាត្រូវហើយចាត្រូវគ្នាហ្នឹងឥឡូវកុំគិតច្រើនណែយកលុយទៅកាត់សម្លៀកបំពាក់ទៅណាអើលុយមិនហ្នឹងមានការទៅក្រោយផ្លែតយកកាត់អីតែឲ្យវាឯងទៅវិញណែវាឯងមិនគួរឲ្យតែដុំដុំឲ្យកូនយកទៅទិញទៅបើខ្វះខាតអីប្រាប់ម៉ែទៀតណាបងចង់ឲ្យគៀកគ្នាម៉ែឯងពុកឯនោះមកអញវិញខ្លះទៅទៅផ្សារហ្នឹងមើលត្រូវចិត្តអាណាលេងអាហ្នឹងកូនយកទៅទិញទៅបើខ្វះខាតអីប្រាប់ម៉ែទៀតណាបងចង់ឲ្យគៀកគ្នាម៉ែឯងពុកឯនោះមកអញវិញខ្លះទៅទៅផ្សារហ្នឹងមើលត្រូវចិត្តអាណាលេងអាហ្នឹងដឹងយ៉ាងម៉េចទេខ្ញុំចិត្តដល់ថ្ងៃការចេះតែបុកពោះក្តៅក្បាលបន្តិចក្តៅកន្ទុយបន្តិចពិបាកមែនបើមិនសឹកពីបួសប្រហែលមិនអីទេតាមពិតប្រពន្ធខ្ញុំនោះវាស្អាតគ្រាន់មើលដែរទៅតែដឹងគេស្មានតែគេមិនអោយដល់ឥឡូវគេអោយមិនដឹងគិតយ៉ាងម៉េចអើយពិបាកចិត្តណាស់ខ្ញុំហេទឹកគ្រួយយីអីអញគួយធ្វើអីហ្នឹងណាអូពួងទេអីអឺគ្នាចេះតែព្រួយចិត្តណាស់វ៉ៃអើយដល់តកាហើយមិនដឹងធ្វើយ៉ាងម៉េចវ៉ៃអញតកាហើយមិនដឹងធ្វើអីទេអញថប់ទៅរត់ចោលកាទេពួងយីកុំទៅខ្វល់ច្រើនពេកគ្រួយឯងនឹងធ្វើតាមតែខ្ញុំទៅយ៉ាងម៉េចទៅឯងនិយាយតាំងចិត្តអូនឹងណោះអូខ្វល់អីប៉ណ្ណឹងរួចឯងហើយកុំភ័យជើកំតង់មានស្លុតតាំងចិត្តណែឲ្យមុនឲ្យខ្លាហាកុំខ្លាចមានមិនទាំងមុនណាដូចជាណែស្តាន់កុំតឯងមុខយើងហើយជាអូនតាំងយូរឡប់គេចាត់ចែងតែយើងឯងអត់ខ្វល់ធ្វើរឿងខែងនេះយាយកំណែងប្រហែលខាច់
អើយពិបាកចិត្តណាកុំទៅគិតច្រើនពេកគ្រួយអើយណែដល់ថ្ងៃកាហ្នឹង4យប់ហ្នឹងណាយើងតាំងចិត្តថាមានតែយើងណាគ្មានណានាហ្នឹងអូខ្ញង់ជាងយើងណែយើងតាំងចិត្តអញ្ចឹងព្រោះយើងហ្នឹងជាកូនកំឡោះរួចភ្ញៀវទាំងអស់ហ្នឹងជាអ្នកជួយយើងអូទៅខ្លាចអីកុំខ្លាចអាប្រេះផ្ដាសអញ្ចឹងតែខ្ញុំដូចជាអៀនដល់ហើយភួងខ្ញុំមិនដែរហ៊ានមើលមុខនារីណាទេដល់ទៅផ្ទឹមខ្ញុំភ័យល្អោចហើយនេះណាណាកុំទៅភ័យថ្ងៃនោះខ្ញុំក៏ផ្ទឹមក្បែរឯងដែរណាម៉េចយើងបានពីអ្នកជាកំឡុងហ្នឹងអញ្ចឹងម៉េចឲ្យខ្សឹបប្រាប់គ្នាផងអើកុំភ័យណាឥឡូវណាគ្នាលាឯងសិនហើយណាទៅចុះគ្នាក៏ទៅដែរអោភ្លេងវិញនៅដល់ណាទៀតលោកវល់តាទៀងដបចាក់ចុះចាក់ឡើងហ្នឹងយេលេងវងណាហ្នឹងវិញអាយចុះកបងកបងរកគ្រៀតមកមុខគ្រៀតណាអាចាំអាសបុកហើយទៅអើអាមិនមកណាស់ខ្វះចំណុចណាស់មកទឹកក្តៅវិញណាស់មកខំមកទាំងថែមទៀតថែមបាសាតើនិយាយឲ្យគាត់ទៅណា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 យើងរួមមិនពេកឡើយអាបាក់យ៉ាងដល់ទៅជួយព្រៀងខាងណាបិទជួយអើយអូដល់ណាមកទៅណាឯងមកអើអូកំមចាញ់អើអើអូចាញ់ហើយចាញ់ហើយហាបងមីអូនចេះបងមីអូនចេះចាំមីបងណាលោកអាចារ្យអាណាប្រយ័ត្នច្រឡំគូអាណាកូនកឡោះគូជាមួយនឹងកូនបងណាណាបាទកូនខ្ញុំលោកអាចារ្យកូនខ្ញុំបាទជួយខ្ញុំអើចុះមួយទៀតកំអាចាញ់កំអាចាញ់ៀបមួយទៀតសិនណាម៉ែអើមិនដែរទេលោកអើយខ្ញុំតាំងពីណាមកដល់ការម្ដងពីគូចឹងឯង
ឲ្យខុសគ្នាមួយថ្ងៃទៅខ្ញុំក៏នឹងចំណេញរង្វាន់ខ្លះចាហ្នឹងឥឡូវចាញ់មួយទៀតមកចាញ់មួយទៀតមកអើអើអាម៉ៃវាចាអូចាញ់មកអឺម៉ៃវាម៉ៃណោមានបងនៅក្នុងហ្នឹងតាអាអូយមិនឯងថាបងចាញ់មុនអូយងាប់ហើយឡាំទេនេះរើរៀបសាថ្មីហ្នឹងយ៉ៃអូសាថ្មីទៀតរៀបសាថ្មីខ្ញុំថាមែនមែនតាច្រើនពេកវាច្រឡំសងសាច្វាខុសគូមែនអាអានាងអានាងក្រោកឡើងសិនអអាមកខាងនេះមកអអាខាងហ្នឹងអើខាងហ្នឹងមកគេទេខាងហ្នឹងមកគេទេអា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 អូយដឹងស្អីទេពុកខ្ញុំថាកុំអោយការម្ដងទៅពីម្ដងហ៎អញ្ញឹមបន្តិចឡើងកោតអើកូនកន្លោះណាញឹមបន្តិចមកញឹមឡើងញឹមឡើងអេពឹងអង្គចាំអីអត់ពេញមកភ័យចឹងដូចរៀងភ័យញ័រញ័រគេចង់ញាំអីម៉ែអើយហត់ណាអើអ្នកភ្លេងសុំលេងភ្លេងបាយខុនចងដៃទៅហិចឯណាអ្នកតឡើយតឡើយវិញវាន់ខ្ញុំអើយណាអើតំផ្អែកស្មាខ្ញុំម៉ែអាចារ្យជួយឲ្យបងលោកអាចារ្យបានណាអើថ្ងៃនេះថ្ងៃទីថ្ងៃបានព្រលីល្អថ្ងៃគៀបគូសកលទាំងមួនរៀបមង្គលការសូមឲ្យទេវតាជួយឲ្យបងចាត់ចោលមកជួយឲ្យជ័យសូមគូកញ្ញានិងបាមីបានទុកក្នុងរមណីយដូចជាយកដូនទឹកអប់ថ្ងៃតាមយើងចង់ពោលអរគុណបេះមកចាញ់ជំរះធ្វើមិនអើកើតជាកូនគុណជាចៅពីថ្ងៃនេះតទៅសូមមានអ្នកបានប្រកបនៅពុទ្ធពរចម្រើនប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបតិជាអ្នកបបីគ្លៀងគ្លៀតដែរណានាងណាអើតាមដៃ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 អើអើឥឡូវខ្ញុំរួចរាល់អស់ហើយអើអើបានហើយជូនពរជូនអីរួចរាល់អស់ហើយក្រោកឡើងតោងស្បាយចូលក្នុងគូណាបន្ទប់ណាខ្ញុំមិនដឹងទេបញ្ញត្តិឡំគូអើហោះក្មួយខាងនេះតោងស្បាយប្រពន្ធចូលក្នុងយីលោកអាចារ្យអូនគឺក្រុមងាត់បានហើយមកចាំយកដៃទៅយកមិនញ៉ទៅត្រឹកញ៉ទៅត្រឹកភ័យអីហ៎អាណាម៉ែឪខាងប្រុសខាងស្រីចូលទៅក្នុងដើម្បីណែនាំគូទៅអើខ្ញុំចាប់កាច់ហើយខ្ញុំលាហេកុំអាលោកអាចារ្យឈប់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 ម៉ែវាអត់ទេខ្ញុំម៉ែវាយកនំវិចឲ្យលោកអាចារ្យខ្ញុំទៅអង្គុយដាក់ទឹកតែនេះសិនបាទយកដាក់ក្បាលជុកបាទឲ្យមកចង្ហៀងបាទទឹកតែទឹកតែនឹងផ្លែសិនអូយវិញខ្ញុំអស់ហើយអាចារ្យនឹងវិចដល់អូយហើយវាការកូនម្ដងគូខ្លាចអត់ទៅភាសាតែលោកអាចារ្យម៉ែវាចាឥឡូវហ្នឹងយើងសែនពេនណាបច្ចុកចេកអីអីអស់រួចហើយណាចាចាប់ហើយឥឡូវនេះកូនប្រុសកូនស្រីចាប់ពីពេលនេះទៅឯងហ្នឹងវាជាប្តីជាប្រពន្ធនឹងគ្នាហើយណាគឺថាវាមានក្បាលមានកសៃអញ្ចឹងឯងម៉ែវាអើការខុសឆ្គងណាផ្សេងត្រូវចេះអត់ឱនឲ្យគ្នាទៅវិញទៅមកម៉េចលឺទេទាំងពីរហ្នឹងទាំង3ទាំង4ហ្នឹងហើយតឡងចាតឡងជួយណែនាំកូនទៅតឡងចាបាទណែកូនប្រុសពីថ្ងៃនេះទៅណាកូនឯងហ្នឹងលែងកំឡោះហើយណាកូនគឺឯងហ្នឹងคลายទៅជាឪពុកគេនៅពេលខាងមុខ
ណាអូតឡងថាអញ្ចឹងចាឯងត្រូវចេះយល់អធិស្ស្រ័យដល់ប្រពន្ធកុំឆ្លោះកុំប្រកាយកុំទាស់កុំតែងហ្នឹងហើយហ្នឹងហើយអាស្ដាប់ហើយឥឡូវណាកូនចំណាយកូនស្រីពីថ្ងៃនេះទៅកូនឯងជាកូនរបស់ម៉ែណាការខុសឆ្គងអីបន្តិចបន្តួចប្តីរបស់កូនឯងណែជួយណែនាំគ្នាទៅចាព្រួយណែអន្តិតកូនម៉ែនេះវាបួសយូរហើយវាអៀនច្រើនណាអញ្ចឹងកូនឯងត្រូវចេះណែនាំហើយសារនិយាយលេងព្រួយធ្វើមិនវាខ្លាំងខ្លាំងផងណាកូនណាចាំមកម៉ែវាមិនដាំតែប៉ុណ្ណេះទេណែម៉ែទៅក្រៅវិញហើយមកណែឪវាទៅក្រៅហើយអន្តិតអើយពុកទៅក្រៅហើយកូនកំភៃម៉ែពុកបញ្ញាប់ទៅម៉េះម៉ែនៅសម្រានជាមួយខ្ញុំទៅវាថៃឈួតឲ្យគាត់នៅនិយាយឈួតអញ្ចឹងកូននេះមិនអីទេអញទៅខាងក្រៅអញត្រៀមខាងក្រៅនេះខាងក្នុងនេះទេណែម៉ែទៅគិតគូការងារខាងក្រៅណាកូនកន្លែងនោះឃើញឃើញកូនស្រីវាយល់ណាកុំនៅទេវាពេកណែយើងនិយាយការងារនេះបន្តិចណាចាឥឡូវខ្ញុំសម្រេចចិត្តថាណែមិនឲ្យកូនណែដែលការឲ្យនឹងទៅនៅខាងកន្លងទេមិនយល់យ៉ាងម៉េចអ៎មើលមានប្រសាសន៍ទៅមើលមិនយល់ទាស់អីទេតឡងអើយនៅខាងណាក៏បានដែរណាចានិយាយដូចឪវានឹងត្រូវហើយលបងចាក់អើយតាលបងឯងមានប្រសាសន៍ថាម៉េចដែរបើតឡងគាត់ណែមានប្រសាសន៍អញ្ចឹងណែអូខ្ញុំហីខ្ញុំក៏អញ្ចឹងដែរណែលោកតឡងណែអន្តិតគ្រូណាជួយឯងចេញចូលចេញចូលក៏ញាប់ម៉េះឯងរៀកអីអត់មានរៀកទេពុកແມ່បើអត់ទេសងំដេកទៅកូនក្រែងព្រឹកវាទៅជាខ្យល់ចាប់ណាអឺនិយាយអញ្ចឹងភ្លេចឲ្យឆឹងណាស់ហើយរឿងចំណងអារឿងចំណងដៃតឡងអ្នកកុំទឿមទាណាយើងសងគេបើសល់ប្រមាណហ្នឹងຕົកចែកឲ្យកូនចាចាត្រូវហើយបាទទេខ្ញុំគ្មានតែទៀមទាអីទេតឡងអើយចំណងដៃចំណងជើងទុកឲ្យកូនយើងទាំងអស់ណាចាចាំសួរឲ្យម៉ែវាចាបានច្រើនគេទុកឲ្យខ្ញុំដាក់លេងខ្លះណាណែតឡងអើយចាអើយកសម្រានណាគេក្មេងគេវាអត់ល្ងុយបាទចាអញ្ជើញទៅសម្រានចាទៅពុកវាយើងទៅរកកន្លែងកូនពុកឯងម៉ែរៀបអូកន្លែងទៅខាងក្រោយផ្ទះហើយណាយើងទៅអើម៉ែវាមកទៅខាងផ្ទះបើឮខ្ញុំស្អែកអីជួយខ្ញុំអើអត់អីទេពុកត្រៀមនឹងនេះហើយកូនបងដឹងហើយទេបងបងបងទៅណាទៅណាម៉ែវាចូលមកថ្ងៃចូលមកថ្ងៃទៅណាចូលមកថ្ងៃនឹងទៅណាទៅណាអុយរីរ៉េអឺខឹកមិនបងសម្រានអីកវៀនវៀនចឹងអីកដុំឆែបអីធ្វើកវៀនវៀនទៀតស្ទាបយ៉ាងនេះវ៉ៃខ្វងជើងអត់ធ្វើកវៀនវៀនចឹងអេអត់ទេអូកំលេងអើទៅហើយខ្ញុំទៅហើយយេទៅហើយបងយេអន្តិតម៉ែអន្តិតអាយទៅណាហ្នឹងមាត់វាយ៉ាងម៉េចឈប់សិនឈប់សិនអើយនៅម៉ានទេឪស្ទាបប្រដេកមិនលក់ទេខ្ញុំទៅវិញហើយឪអើយឈប់មិនចេះកូននេះយ៉ាងម៉េចហ្នឹងអើយបើមិនដឹកពីពោះហើយដល់ហើយអង្គាកូនធ្វើអីចឹងខំក្រំក្រត់កូនមិនអាណិតដល់អីម៉ែអើកូនធ្វើអីចឹងខុសក្រំក្រត់កូនមិនអាណិតដល់អីម៉ែសោះខំយ៉ាងណាកូនត្រូវទ្រាំ
ដែរកុំប្រែខុសប្រងគេដោះតែខ្ញុំទ្រាំមិនបានព្រោះខ្ញុំអៀនប្រឹងដេកនៅគៀនធ្វើឲ្យភ័យខ្ញុំទ្រាំមិនបានព្រោះខ្ញុំអៀនណែធ្វើអើយនៅដេកគៀនហើយធ្វើឲ្យភ័យស្ទាបចង់ស្ទាបឡើងដឹងរអីអើយខ្ញុំភ័យហក់ប្រូចលែងខ្ចីទៅរកដៃទៅដឹងប្រពន្ធមានចិត្តស្រឡាញ់ប្តីក្រាញ់លោកកើតអីពេលយប់មកជ្រៅប្រពន្ធមានចិត្តស្រឡាញ់ប្តីក្រាញ់លោកកើតអីពេលយប់ជ្រៅស្ទាបមើលចង់ដឹងត្រជាក់ងើក្តៅកូនកុំល្ងងខ្លៅត្រូវទៅវិញអីវិញណាកូនណាកូនគ្រួចបាទកូនឯងធ្វើអញ្ចឹងវាមិនត្រូវទេខ្មាស់គេណាឥឡូវទៅវិញទៅទៅវិញហើយខ្ញុំទៅទេគ្មានណាណាដេកមុងមួយពីរអ្នកស្រីអញ្ចឹងទេទេមិនមែនស្រីទេណាកូនគឺប្រពន្ធណាអើយប្រពន្ធឯងណាប្រពន្ធនឹងមិនស្រីអីបើដេកស្ងៀមទៅវាថៃចាំមកស្ទាបចុះស្ទាបឡើងអាសាចង់ងាប់ហើយងាប់ណាយហើយអើយគេងាប់ហើយឲ្យវាអើយយ៉ាងម៉េចហ្នឹងនេះចុះមានរឿងអីគ្រួចមើលវាដេកមកមើលទេលោកមួយអើយមើលឯងមើលខ្ញុំប្រាប់មួយភួងអើយកូនអើយណែដេកមកមើលណាគ្រួចណាវាដេកមកមើលឯងមកមើលឲ្យរត់អញ្ចឹងងាប់អើយណាមកមើលរត់អញ្ចឹងខាតទេគ្រួចរកឃើញកូនគេដូចចេះជាងកូនឯងមែនទេណែខ្ញុំប្រាប់ណាតែមិនអាចប្រហែលលបងប្រាប់អីគេមិនដល់ឥឡូវឯងធ្វើតាមខ្ញុំណាយប់នេះជាយប់សំដំណេកណាគួចឯងណែបើកើតមិនកើតអីនៅវិសៀមណាស្ងៀមកូនស្ងៀមគោបីវាក្រាន់បើជាងរត់ដែរស្ងៀមមិនកើតបើស្ទាបសតទៅកន្លែងអាសើបចឹងហ្នឹងខ្ញុំសួរគួចឯងថាតើគួចឯងស្រឡាញ់ប្រពន្ធណាតែមិនស្រឡាញ់អើបើឯងស្រឡាញ់អឺមើលឯងស្រឡាញ់សម្រាប់ធ្វើអីមើលឯងសួរដឹងអីណាលងងមែនវៃអើយសងងនេះងងដូចមិនដល់ឥឡូវអូនម៉ៃខ្សឹបប្រាប់ថាអូនមកម៉េចស្ដាប់បានដូចជាហ៊ានមិនហ៊ានទេភួងអើយណាកុំទុកខ្លាចអញ្ចឹងណាតាំងចិត្តនឹងឲ្យវាក្លាហានណាតាំងចិត្តឲ្យក្លាហានលឺទេអញ្ចឹងហ៎ណាតោះវិលទៅវិញវិលទៅវិញទៅអើយអឺអមាច់ទៅហើយច្រឡងហ៎មិនអីទេច្រឡងមិនអីទេមិននៅចេះឲ្យបួសយូរពេកទៅគាត់ឲ្យក្រោយផ្ទះហើយណោះឲ្យបួសយូរពេកនឹងវាផ្អើលខ្លាចស្រីខូចទៅវាលងចំណេញទៅអេបបាក់ណាស់ក្មេងឥឡូវនេះក្មេងឥឡូវបបាក់មែនលោតាហ៊ានហ៊ានពេកអូយលោតាខ្លាចខ្លាចពេកតោះតោះតាមតាវាចុះបដោយយើងចុះតោះឡើងចាក់មើលវាមើលមកភឹមអូនណាចាបងយ៉ាប្រហែលអូនខកចិត្តច្រើនណាស់ហើយមើលទៅមែនទេខកចិត្តរឿងអីបងអើខកចិត្តបានប្តីអ្នកក្រណាបងឯងក៏និយាយអញ្ចឹងមានក្រជារឿងដីឡែកឯប្តីប្រពន្ធក៏ជារឿងដីឡែកដែរគ្មានរឿងអីគួរឲ្យខកចិត្តទេអូ
បងសប្បាយចិត្តណាស់អូនពេលលើអូនឯងនិយាយចឹងណាតែបងមានកំណត់មួយតែមិនដឹងជាភំអូនព្រមឬមិនព្រមទេកំណត់អីទៅបងនិយាយមកមើលខ្ញុំចង់ស្ដាប់ណាស់តាមលើពុកម៉ែពីភាសាក្រោយពេលយើងកាអើយមិនឲ្យបែកតែចិត្តបងហាក់យល់ខ្លែងចង់បែកក្រុមស៊ីអូនហើយដូចខ្លួនហើយអូបងចង់ចឹងហ៎ឬមិនស្រេចណែបងគិតមិនយល់ខ្ញុំគ្មានយល់បើអ្វីអញ្ចឹងណែយើងសម្រេចចិត្តថារកស៊ីបែកគ្រួសារមែនទេអូនណាស្រេចតែបងទេខ្ញុំមានប្តីខ្ញុំត្រូវតែតាមប្តីតែខ្ញុំចង់សួរបងបន្តិចថាហេតុអីបានជាបងចង់បែកអូចេះបងយល់ថាកម្លាំងយើងក៏មានណាអូហុយអាកំណត់យើងហ្នឹងក៏វាមានចាហុយទុនក៏មានចាំបាច់អីឲ្យម៉ែអូនលំបាកចិត្តនឹងយើងទៀតត្រូវតែចេះកសាងជីវិតដោយខ្លួនឯងមានអីហូបនឹងភឹមអូនឯងកំពួយឲ្យសោះណ៎អូនណាអូយល្អមែនលោកប្តីខ្ញុំឥឡូវខ្ញុំសុំសួរបងបន្តិចបានទេបានសួរច្រើនក៏បានតែកុំសួរឲ្យវាជ្រៅពេកណាអញ្ចឹងហ៎អើអូយចុះបងចេះពិសាស្រាទេយោម៉ាច់ទៅមកឲ្យសួរហ្នឹងម៉ាច់ម៉េចសួរអីចេះសនុកឆ្លើយទៅហ្នឹងរឿងស្រាមិនត្រឹមតែចេះភាសាទេអូនចេះដល់ទៅផឹកទៀតទេអូមើលមាននៅលបាអីមើលមានឆ្អឹងឆ្លៃណាមកសើទឹកនោះបែអញ្ចឹងឥឡូវបងពេញចិត្តស្រាអីខ្ញុំទិញទុកជូនណាតែឥឡូវបងឈប់ផឹកហើយកុំទិញហេតុអីបានជាឈប់ផឹកព្រោះបងតាំងចិត្តថាកាលណាមានប្រពន្ធបងឈប់ឥឡូវត្រូវតែឈប់បែអញ្ចឹងបងមិនឃ្លានទេអីមើលមិនរស់ក្នុងស្រាទេអូនអើយកាលផឹកហ្នឹងព្រោះបងនឹងវាចង់ផឹកចាឥឡូវដល់តែឈប់ណាព្រោះតែបងចង់ឈប់អូមានឧបបាអីមនុស្សធ្វើស្រែតើមិនមែនណានិងស្រាធ្វើមនុស្សឯណាផឹកច្រើនសវឹងច្រើនអស់លុយច្រើនសុខភាពក៏ខូចក៏វាអត់ចុះខ្ញុំឆ្ងល់ថាបងទើបតែនឹងសឹកពីបួសហេតុអីបានជាចេះហូបស្រាអញ្ចឹងក៏ឆ្ងល់ដែរកុំឆ្ងល់អូនមិនឆ្ងល់អ្ហ្មងណ៎កាលបួសណាបងគ្រប់វិន័យសង្ឃឥតខ្ចោះណាចារួចដល់សឹកមកនេះបងត្រូវតែស្គាល់រសជាតិគ្រប់យ៉ាងអូបើមិនស្គាល់មិនអាចនិយាយទូនមានណាបានទេពិសេសណាកូនយើងណាអូនណាចាអញ្ចឹងត្រូវតែប្រឡូកក្នុងរឿងហ្នឹងណាហេខ្ញុំសួរបងទៀតណាឆ្ងាញ់ទេបងស្រាហ្នឹងអូដំបងហ្នឹងវាមិនឆ្ងាញ់ប្រហែលទេអូអាកាយពីដំបងហ្នឹងផឹកមក10 4ឬ5នាក់អូនឯងស្ដាប់បងឲ្យច្បាស់ណាចាចាហូចដល់យូយូទៅហ្នឹងបងបថយមក10ណាបងបថយមក10ផឹកត្រឹមតែ2នាក់យេហូចតលយូយូទៀតទៅហ្នឹងបាត់ថយមកនៅត្រឹមមក10ម្នាក់ឯងងាប់ហើយយ៉ា
បថយអីអញ្ចឹងបើមួយដបម្នាក់ឯងអញ្ចឹងនោះអីបថយអ្នកផឹកម៉ែអូនឯងគិតផងមើលចោបងបងចេះណែចេះលេងចេះលេងបៀទេអាបៀគេហៅមើលលបែងគ្រប់យ៉ាងណាលបែងគ្រប់យ៉ាងហ្នឹងបើលបែងវិញណាបងស្ទាត់លេខ1ណាបៀបងមិនត្រឹមតែចេះបៀប្រាំងទេអូនបងចេះដល់លបៀចិនទៀតហ៎មានបៀចិនបៀស្អីណាទៀតច្រើនអូយអាប៉ោងវិញចាក់មិនចេះខុសចាក់មិនចេះខុសសប្ដងៃលែងហ៊ានហៅអាប៉ោងហ៎ហៅស្អីវិញតែអញ្ចឹងបងអាយហៅស្អីវិញហៅអាប៉ោងវាអស់លុយច្រើនពេកអូហៅវាលោកបងប៉ោងយោនអាយសើចសំហៅលោកបងប៉ោងអឺចោះបងថាចាក់មិនចេះខុសមិនក៏បែរទៅជាអស់លុយញ៉េចំជាល្ងងមែនអូនព្រឹមចាក់មិនចេះខុសហ្នឹងគឺដល់ចាក់ទៅវាមិនខុសភ្នែកលើក្រដាស់ហ្នឹងណាតែដល់បើកចានមកស៊ីអបាញ់អញ្ចឹងណែថ្ងៃក្រោយហ៎បើបងចង់លេងប្រាប់ខ្ញុំឮអេហ្នឹងហើយហ្នឹងហើយខ្ញុំទៅហៅគេឲ្យមកលេងនឹងផ្ទះយើងខ្ញុំមិនឲ្យបងឯងដើរលេងផ្ទះគេទេឬទេអត់ទេអូនព្រឹមបងគប់លេងហើយកុំតែហៅគេអីលបែងក្រៅពីចុកឆ្អឹងខ្នងចុកចកេះហ្នឹងវាអត់ឲ្យងុយទៀតហើយវាខូចសុខភាពគឺដល់ងោវាហាន់វាហោចលុយកាក់ហ្នឹងណាហាន់អីបើបងស្ទាត់សឹងអីនោះអូនអើយពាក្យថាលបែងហ្នឹងគឺថាសម្រាប់គេលេងណ៎អូនណាណានាក៏ចេះលេងដែរចាគ្មានណានាប្រកែកជាងណានាទេអូនអូនកុំខ្វល់អារឿងចឹងនោះណាចាបងចុះកូនពីរនាក់ហ្នឹងវានិយាយគ្នារឿងអីអូនអើពីគោះគ្នារឿងអីនោះបាទពុកម៉ែនិយាយពីនេះពីនោះគិតការរស់ស៊ីរត់ទុកដាក់ហ្នឹងណាអូបាទម៉ែវាម៉ាក់គូនេះបែបស្រឡាញ់គ្នាណាស់ម៉ែវាដូចឯងនឹងខ្ញុំពីក្មេងចឹងហ្នឹងអើពុកម៉ែនិយាយចាំនឹកឃើញមិនបន្លែងមុខកូនណែអញ្ចេះនឹកឃើញពុកម៉ែអូលោកអ៊ុំពុកខ្ញុំមានការមួយចង់ពីគ្រោះនឹងពុកហ្នឹងណាហើយម៉ែនិយាយទៅនិយាយនិយាយមកកូនបាទបាទកុំខ្លាចម៉ែកុំខ្លាចទុកណាមានការអីនិយាយមកម៉ែពេញទុកខ្ញុំប្រកាន់តោតទីណាឲ្យមិនប្រកាន់ទេកុំខ្លាចម៉ែម៉ែចឹងអើយអេនៅក្នុងគ្រួសារមិនទុកមិនធ្ងន់ចំណាយប្រពន្ធក៏ខ្លាំងខ្លាននៅក្នុងងាយគ្រួសារមិនទុកធ្ងន់ចំណាយប្រពន្ធក៏ខ្លាំងឯខ្លាកូនហាក់ចង់បែកចែកគ្រួសារទៅនៅចំការចង់ភូមិវិញចង់ទេម៉ែវិញរឿងចាញ់រឿងចៃវាមានបិទបាយកូនកំកិតកាតតមិនញ៉ាយរឿងចាញ់រឿងចៃវាមានបិទបាយកូនកំកិតកាតតមិនចាយខ្លះរកខ្លាំងមកទុកវិញយូយូគង់ពេញកានច្រើនទៀតណែសប្ដថ្ងៃរូបអញកាន់តែចាស់ទៅយល់ផ្ដេសផ្ដាសគិតចោលមកទៀតអេសប្ដថ្ងៃរូបអញកាន់តែចាស់ទៅយល់ផ្ដេសផ្ដាសគិតចោលមកទៀតតើអញពឹងអីបើឯងឆ្លៀតជាងអៀតក្នុងចិត្តគិតបែកចាញ់អើបែកផងអីណាទៅណាណាផ្ដេសផ្ដាសមែនហ្មងអូយមិនមិនជាឯងចង់បែកមើលមើលមើលអានតែ
និយាយតាពុកខ្ញុំយល់ឃើញថាបន្ទុកគ្រួសារកាន់តែធ្ងន់ហើយបើធ្ងន់អាចចង់បែកបាទហើយគ្រួចនឹងបងសៃយ៉ននោះនៅទីនេះទៅហើយបាទជាខ្ញុំនឹងចង់បែកណាពុកចុះព្រមកូនឯងយល់យ៉ាងម៉េចដែរអ្ហាកូនចាម៉ែខ្ញុំមានប្តីហើយខ្ញុំត្រូវទៅតាមប្តីហើយវាមានប្តីអូមានប្តីហើយវាភ្លេចម៉ែឪអស់ហើយយ៉ាអាឡូវហ្នឹងឲ្យវាទៅណាវាទៅចុះម៉ែវាអញអត់ចែកដីឲ្យទេតាមម៉ាចាំអាមិនឲ្យទៅហ្នឹងឲ្យវាគ្រាន់តែកូនចង់នេះនេះសំបែកហ្នឹងក៏ចង់ខឹងដែរយ៉ាມັນខឹងម៉ែខ្ញុំត្រូវតែខឹងពួកខ្ញុំនេះវាត្រូវការប្រើក្បាលវាម៉ែម៉ែវាឯងដឹងឲ្យវាឯងកុំអាខឹងពេកណាទោះបីយ៉ាងណាក៏វានៅតែកូនយើងដែរបើយើងទាត់វាចោលឲ្យវាវេទនាក៏មុខឲ្យវាឯងនឹងវាទៅជាអាម៉េចទៅខ្ញុំមិនដឹងអីទេវាសាច់តែម៉ែវាឯងចុះណាចែកអីចែកទៅខ្ញុំបើវាបែកឆ្នាំងក៏ខ្ញុំចែកអើទ្រាប់ចែកសម្បត្តិអីហួយស្អែកទៅដើមតាណាម៉ែវាហ៎ស្អែកឲ្យវាបែកចុះហ៎ចាណាស្អែកចិត្តវាសូមជំរាបពុកម៉ែថាខ្ញុំសំបែកនេះក្នុងគោលបំណងចង់កសាងជីវិតគ្រួសារដោយខ្លួនឯងអើដូចឯការប្រើពុកម៉ែហៅថ្មម៉ានគឺបានថ្មហ្នឹងខ្ញុំអត់ប្រកែកទេអូអញឡែងមានពេលស្ដាប់ឯងទៀតហ៎និយាយជាមួយម៉ែឯងទៅប៉ុន្តែស្អែកចេញឲ្យផុតណាអញប្រាប់ចេញឲ្យផុតឲ្យផុតអញ្ចឹងយប់នេះណាម៉ែនឹងពិភាក្សាគ្នាចែកទ្រព្យសម្បត្តិអាដីធ្លីឲ្យកូនឥឡូវនេះណែម៉ែទៅសិនហើយណាចេញឲ្យផុតចេញឲ្យផុតចាំយប់នេះម៉ែនឹងគិតគូចែកទ្រព្យសម្បត្តិឲ្យកូនណាណែបងអាមិនទៅអូនពុកបែបខឹងនឹងយើងខ្លាំងហើយមើលទៅបងធម្មតាទេអូនគាត់មិនចង់ឲ្យយើងបែកណាតែអូនកុំខ្វល់ច្រើនពេកឥឡូវតោះណែយើងទៅរៀបចំឲ្យវាយបានបដាបដាទៅស្អែកយើងចាប់សង់ផ្ទះនោះណាអូអុកខ្ញុំសប្បាយចិត្តណាស់អញ្ចឹងអូនសាយយ័នអូនតនេទេហៅធ្វើអីណាលវលដេអើណាអើយ៉ាងកាអីលវលដេអញ្ចឹងស្រួលហើយប៉ះខោឲ្យបងផងអូនណែតែបែកគ្រួចឯងគ្មានដៃហ៎ម៉េចមិនប៉ះខ្លួនឯងខ្ញុំមិនមែនខ្ញុំរាវតែបែកគ្រួចឯងទេអូនឯងជាប្រពន្ធបងបងប្រើប៉ះខោប៉ណ្ណឹងបានទេហេបាទថាម្បានទេបើខ្ញុំប្រើតែបែកគ្រួចឯងបានបងមិនដែលឃើញប្រពន្ធណាដោយអូនឯងអញ្ចឹងទេប្រះឲ្យលោកណែបើមិនដែលឃើញអើឃើញហើយនៅឡើងឃើញណាណែតបិគ្រួចណាកុំចង់ប្រើខ្ញុំឯងតបិឯងនេះមកប្រទេសមានតែខោមួយចេះណែមិនចង់ប្រើគេនោះអូនតយ៉នប្រយ័ត្នណាប្រយ័ត្នអីមើលតបិអេសាឡោមើលមើលចង់ធ្វើខ្ញុំណែបងថាប្រយ័ត្នប្រយ័ត្នឯងអូចង់ទៅណាខ្ញុំផងណាយ៉តបិគ្រួចមានណែចង់ឡោជាមួយខ្ញុំមិននោះណែអូនសៃយ័នកំខ្លាំងពេកមនុស្សក្រោមមេឃមិនដូចគ្នាតែមិនដូចមកតែឯងឈ្មោះគ្រុនឈ្មោះសៃយ័នណែ
អូនតៃយនកុំខ្លាំងពេកមនុស្សក្រោមមេឃមិនដូចគ្នាអាងខ្លួនមានទ្រព្យចង់បំពៀប្រយ័ត្នក្រំគ្រីមួយជីវិតណាស់ឯងអាងបែបមីក្រាន់បាត់ខ្ញុំចង់មកប្រើរំលោភមហាអាទិត្យកុំមកឯងខាងបែបក្រាន់បាត់ខ្ញុំចង់មកប្រើរំលោភលោកសឹកខ្លួនខ្ញុំប្រពន្ធក៏មិនពិតតែចិត្តខ្ញុំខ្លាំងព្រមមានអាត្រតតែបែកគ្រួចបើប្រកាន់មានធរយ៉ាងចាំការមួយខ្ញុំទៅឲ្យគ្រួចឯងឥឡូវនឹងចង់ធ្វើអីខ្ញុំឥឡូវហ្នឹងហ៎មើលមកចង់ធ្វើអីខ្ញុំឥឡូវហ្នឹងមានធ្វើអីឥឡូវខ្ញុំសួរតើប៉ះឲ្យខ្ញុំឬមិនប៉ះថាខ្ញុំមិនប៉ះធ្វើអីខ្ញុំស្អីថាខ្ញុំមិនប៉ះបិទជាមិនប៉ះថាមិនប៉ះមិនប៉ះមែនហ៎អញ្ចឹងហើយយ៉ាមិនប៉ះអីទៅខ្ញុំទៅហ៊ានធ្វើអីអឺម៉ែប្រពន្ធអើយណែខ្ញុំទៅហើយខ្ញុំប្រាប់កុំធ្វើក្រាន់បើពេកប្រយ័ត្នណាប្រយ័ត្នណែប្រយ័ត្នមើលអូនឯងចង់ធ្វើអីបងមើលណែដាក់តែប៉ះឯងអូស្គាល់ដៃម្ដងមើលមើលណែកុំអាងមៀនណាប្រយ័ត្នត្រមខ្លួនណែណែតែប៉ះគ្រួចកុំឃើញស្គមថាអន់ណាតែអេថាខ្ញុំមិនចាំខ្ញុំដាក់ហើយខ្ញុំដាក់ហើយណែគ្រួចគេមៀនមើលតាបាវអើយមិនក៏ជិះលើខ្ញុំអញ្ចឹងណែណែខ្ញុំដាក់តែប៉ះឯងឲ្យអូបាក់ស្បានម្ដងមិនមិនខ្លាចទេឥឡូវហ្នឹងខ្លាចទេឥឡូវហ្នឹងយីមែនអីទ្រាំបានទេខ្ញុំលេងឲ្យស្គាល់ដៃអាគ្រួចម្ដងមើលមិនមិនអូនសៃយ័នឯងរៀងឯនៅហ៎មើលអញបាយឲ្យងប់បាយឲ្យងប់ខ្ញុំកំខ្លាំងពេករៀងឯនៅរៀងឯនៅយ៉ាឯនៅណែគ្មានគ្មានគ្មានរឿងឲ្យត្រូវរៀងទេគ្មានរឿងឲ្យត្រូវរៀងឯងឆ្លុះគ្នាងប់បាយគ្នាណែឲ្យវាមានបញ្ញត្តិមកយ៉ាគ្រួចបាយសៃយ័នងប់ហើយចូលមកជួយភ្លាមអូយរំខានទៀតហើយអូហេណែបាទភ្លាមបាទជឿគាត់ទៅលើខាងក្នុងជាប់ណាបាទជឿបាទជឿអឺមិនបាយឲ្យវាធាក់ទ្វារចូលទៅធាក់ទ្វារចូលបាត់មាត់បាត់កហើយឈប់សិនអាតែគ្រួចឈប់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 អាយីយោណាវាយណាហ្នឹងឥឡូវហ្នឹងហាណាវាយណាតែយន់មិនឯងធ្វើបាបប្តីអញ្ចឹងហ៎អឺអ่าមិនក៏ធ្វើអញ្ចឹងបើមិនបដៅម្ដងមិនរៀងទេម៉ែខ្ញុំប្រាប់ថាមិនរៀងទេទោះបដៅអញ្ចឹងអាទៅគ្រួយគ្រប់អូឯងស្មានតើឆ្លោះជាកេះខ្ញុំហើយអញដូចជាពោះចិត្តដែរហ្អីអើយនៅពីក្រោមគេសួរឲ្យគេរៀងទៀតម៉ែនេះពុកកាមុនអញនោះវាត្រូវអស់សំណើទៅវិញអើយកាមុនខ្ញុំទួតពីលើអូនសៃយ័នឥឡូវដល់ឥឡូវអូនសៃយ័នទួតពីលើខ្ញុំវិញតាអូមើលម៉ែសួរសៃយ័នកូនឯងទាស់គ្នាញឹកណាស់តើរឿងអីរឿងអីបាក់ចិត្តយកណាចប្តីមកសម្លឹកគេទាំងកំរោលហើយយកលុយតើផឹកស្រាស្អុយឲ្យលាប់អើយស្អប់ណាស់ខ្ញុំឈប់យកធ្វើប្តីហើយម៉ែខ្ញុំខ្ពើមអើកុំអាសិនស្ដាប់ពុកឯងទោះបីរយយ៉ាងម៉េចទៅក៏ຕົកឲ្យអញនឹងប្រើវត្តដែរមើមើអាគ្រួចអាគ្រួចអឺតបាទយ៉ាអូមិនជួបម៉ែអាយក៏ទៅលួចលួចយកទៅផឹកស្រាហ៎ខ្ញុំអត់លួចទេអើខ្ញុំយកតាណោះអូនយន់ធ្វើបាបខ្ញុំជួបចេញពេកខ្ញុំពិបាកចិត្តខ្ញុំដឹងធ្វើម៉េចក៏ទៅផឹកស្រាម៉ាស៊ីតាអូឥឡូវឈប់ផឹកហ៎ឈប់ផឹកលឺទេណែប្រយ័ត្នប្រយ័ត្នអញណែ
អញឲ្យកូនអញលែងចោលហើយឲ្យរៃនឹងនេះសងបដាការអញទៀតវ៉ៃខ្ញុំមិនសងទេណែសាយយ័នកូនឯងណាចេះអត់ឱនឲ្យគ្នាកុំទាស់គ្នាពេកណាអីអូយតាឲ្យវាចេញទៅវិញណែកំនៅខ្ញុំបែបឆ្លោះជាកេះឲ្យអូនសៃយ័នលុញញាត់បងតិចមកអូនស្អីទេគ្មានលុញគ្មានអីទេថែមទៀតឥឡូវហ្នឹងជួយមើលមកផងអើលបងចាលបងចាអើយអ្នកណាបងអ្នកណាហ្នឹងអូអូនផាន់តាបាទឡើងសិនឡើងសិនមកមកឡើងសិនឡើងធ្វើអីលបងក្រែងថ្ងៃហ្នឹងយើងថាទៅលេងផ្ទះតឡងហើយអូចង់នៅត្រែងត្រាងនៅណាទៀតហ្នឹងឡើងសិនមកខ្ញុំរៀបចំឯវ៉ាន់មកផ្លែសិនអូចុះលបងបានអីខ្លះហ្នឹងក៏រៀបចំយូរម៉ែវាគ្មានអីទេណាអើយមានបុកនោះបន្តិចទៅហើយដងខ្ចីនោះ2 3ហ្នឹងបាទចរណាលបងអ្នកហ្នឹងបានកាក់ណាលបងអ្នកហ្នឹងណែបានអីខ្លះហ៎ខ្ញុំហ៎ខ្ញុំនោះបានកកតណើបនោះបន្តិចណែនឹងប្អូនអង្គុយបន្តិចដែរបាទអូចចុះអ្នកចាំទៅណាទៅហើយលបងមែនលបងដូចជាបាត់អ្នកចុះទៅតណាមិនហ្នឹងអូមកអើយអូមកអីតាអ្នកអូលបងនឹងអ្នកមកដល់ហើយតាបាទណែឯណាឲ្យវាអីយើងគិតនាំគ្នាទៅទៅអេនឹងហើយចាំតែអ្នកហ្នឹងអូខ្ញុំចាំតែម៉ែវាអីទៅមើលត្រូវមើលត្រូវមើលផ្លៃភ្លឺស្រែគុំដូដើមខែប្រជាហានថាជាស្រែស្រឹងមើលមកចេញខាទាំងផ្លប់រាំងខ្លាមិនឆាឆ្លងចាំខ្ញុំចូលចិត្តទេ
ដណើបនឹងខ្លះអូបុកនឹងខ្លះណើមិនឡើយអីនេះកំដរដៃណាអ្នកអូអូអើយអូយកមកធ្វើអីខ្ញុំមិនខ្វះទេនេះនោះហើយតែបើតឡងមិនយកខ្ញុំយកទៅវិញក៏បានយេងាំតែធ្ងន់ទេបានតែយកមកទៅហើយណាហើយទុកឲ្យខ្ញុំយកយេមិនអីទេណែបើដឹងថាដំណងហ្នឹងមានអញ្ចឹងទួលថ្ងៃក្រោយខ្ញុំបាច់យកមកក៏បានដែរថ្ងៃក្រោយបាច់យកមកឲ្យម៉ៃឲ្យចុះយើងវាតឡងគ្នាទៅខ្លាចចិត្តអីកាន់អីមកខ្ញុំចេះតែយកហើយនេះប៉ុន្តែថ្ងៃក្រោយក្រោយក្រោយយកមកទៀតចុះណាអូចាំឯងចូលមកដល់ត្រឡងខ្ញុំអឺអត់ណែមកទៅត្រឡងអើយណែកូនខ្ញុំទាំងអស់គ្នានោះវាស្រួលបួលគ្នាទេអីហុយឥឡូវត្រឡងចាត្រឡងស្រួលបួលទេតែអន្តិតពួងអ្នកជិតបែកហើយតាំងថ្ងៃកំពុងធ្វើផ្ទះហ្នឹងហើយកំពុងតែលើកដៃអន្តិតត្រួតនៃជាមួយខ្ញុំអូតែយន់ចាតែយន់កុំអីដែរអើតែយន់អ៊ំអ៊ំមិនម៉ែជើញមកហ៎ម៉ែមិនអត់ម៉ែមកហើយបាយត្រាស់ក្មួយអូអានតិចតួចយកមកផ្ញើកន្លងនឹងឯងណាអើចុយណាណែប្តីខ្លួនឯងទឹកគ្រួចកូនណែខ្លួនឯងទៅណាចាយន់គាត់ទៅណាហ្មងហ្នឹងអូនោះមកណឹកមកដល់ហ่ะមកដល់ហើយទុកអូអីអីអើម៉ែពូមីមកដល់យូរហើយហេនេះការរួចប្រហែលថ្ងៃដូចសុភីបើដែរនោះហិចចុះមកកដាតិចតិចចឹងហ៎កូនបាវត្រូវសកតលើឥឡូវខ្លះទៀតកែណាម៉ែបាច់មើលបាវត្រូវបាទអត់មួយហ៎ឲ្យមិនចឹងកូនឲ្យបាទអីរឹកអីដល់កូនបាច់ទេកុំឲ្យទៅសកតទៀតវាគង់ទៅបាត់វិញទេអើអត់ដែលកត់ណាណោមទឹកគ្រួយអ្នកកឡងញញចឹងទឹកភួងវាបែកទៅលើណាកោសឡាយខាចាណោអញបខំវាទៅនៅចុងភួងហ្នឹងក្បូងហ្នឹងវាទៅនៅចុងភួងហ្នឹងណាអូចុះវាដែរអ្នកមើលអ្នកកឡងខ្លះទេវាមកញឹកចឹងអីហ្នឹងតែពី3ថ្ងៃនេះបាត់បាត់ណែលវល់ធ្វើផ្ទះហើយមើលទៅអូច្បាស់ចឹងតែរបស់លើកដែរចឹងយើងកាត់លាកឡងទៅវិញហ៎បាទអោះថ្ងៃខ្លួនដល់ហើយចាទៅក៏ទៅអីញ៉ាប់ណាយ៉ាចង់ខាត់ឲ្យនៅបាយដែរតែខ្លាចវាក្តៅណាស់នៅតឡងញ៉ាប់មកតឡងអើយយូរយូរមកលេងម្ដងលេងតាមតែអីរួចទាំងទៅចោលផ្ទះណាអ្នកតឡងណែតោះយើងកលៀនឡងទៅវិញណែហ៎តាយួនទេតាយួនចាចាចាយកកជើចាក់អង្គរនឹងអំបុកទុកអើមិនអីទេបើតឡងពិបាកទុកដាក់ចាំខ្ញុំយកទៅវិញបាទចាំខ្ញុំមិនអីទេម៉ៃវាភ្ញាក់ភ្ញាក់ពួកឯងជឿងអញយ៉ាទៅថ្ងៃនេះទុកនឹងចុះតឡងណាស់ហើយអញ្ចឹងខ្ញុំលាហើយណាតឡងចាជឿងចាតឡងណែអំបុកនៅសល់កជើគោះទុកអីមិនអស់តឡងអើយណាស់ដាក់ឲ្យណែបន្តិចនឹងមាននាងទៅលេងឲ្យខ្ញុំផងណាចាមិនអីទេចាំខ្ញុំប្រាប់ចាចាតយ៉នចាចាប់ទុកអើហើយតើអើបានណែក៏អីស្អំទីកេះទេណាកូនកុំបដោយទីកេះយើងវាតែកណាខូចទីកេះយ៉ាប់ដែរណាការងារណាបាទអើណាកូនអើយឲ្យទៅវិញហើយណាតើយន់កូនណែចិត្តណាអើកុំធ្វើការអីធ្ងន់កូនទីកេះមិនតន់ជាណាកូនអើនៅលេងកន្លះខែតែណៃគាត់គាត់ទៅយូរណាស់ឲ្យញ៉ាំតែមើលណាស់មកវាទៅកណ្ដាលយូរអង្គិតយំតាមទៅចាំងតែទៅដែរទេអើ
នេះតែគ្រួចណានេះណាណានេះជិតខ្ញុំតែម៉េចនោះហើយលើខ្ញុំហៅឲ្យណានេះម៉េចទៅណាអូនធ្វើអីទៀតណែស្អីដើរត្រូវស្អីមិញមិញមិញខាងនេះមិញដើរត្រូវហ្នឹងហាអឺបាទទៀតណាមើលទៅម្ដងណាចិត្តខ្ញុំបែបដាច់ជាទីមិនដឹងខ្ញុំតែគ្រួចបាទខ្ញុំទួទេបាទលីហើយតើអីចិត្តមើលទៅម្ដងណាបើប្រាប់ម៉ែឪថាអូនឯងឡើងជិះបងវាយអូបងតើមុខអូនឯងនឹងវាល្អយ៉ាងណាទៅគ្រាន់បើយ៉ាងគ្រាន់បើអូអួយខ្លួនណាអញបាត់ទៅចកេះតិចអីទៅសបាយបានមួយម៉ោងមួយម៉ោងអីណែធៀលគោមកអ្នកថ្ងៃណែឯងគឺបានដល់ទីកន្លែងyou
ខ្លួនដីដងដៃលើតែរូបភាពទេផងអើយខ្លឹមសារវាអត់អាលីឆឹងហេមិនអញ្ចឹងទៅនេះឥឡូវផងឯងអង្គុយឲ្យស្រួលទៅចាំខ្ញុំប្រាប់អោអស់សាច់រឿងស្អឹងរឿងបាទអ្នកមានប្រសាមកអ្នកសប្ដាហ៍ថ្ងៃខ្ញុំដូចអាជាឆ្លួលគេមិនដែលទុំទេបានមួយម៉ោងសប្ដាហ៍ថ្ងៃខ្ញុំដូចជាឆ្លួលគេមិនដែលទុំទេបានមួយម៉ោងតែហ៊ានសម្រាំងគេចាំកោងបំប៉ោងសំលេងជាស្ដីថាបបាក់ណាស់ខ្លួនប្រពន្ធមានមែនរឹកលើគូម៉ែប្រៀបដូចថៅកែនឹងបរិវារប្រពន្ធមានមែនរឹកលើគូម៉ែប្រៀបដូចថៅកែនឹងបរិវារគិតតែពីដេកជិលធ្វើការមិនដែលពេលណាសុខទេខ្ញុំដែលបានសក់ទេខួងរឿងនេះមកពីអញហូពេកឃើញគេដេកថាម៉ែហំរឿងនេះមកពីទៅទៅសំអញដេកទៅបានឃើញគេដេកថាម៉ែហំឥឡូវគួចអែងធ្វើតាមខ្ញុំទៅយ៉ាងម៉េចសុខខំដូចគេអាយគ
ងមកពីអ្នកឯងហ្នឹងណាល្ងងពេកណាអញ្ចេះហើយម្យ៉ាងទៀតហ្នឹងជ្រើសរើសគូសកហ្នឹងក៏វខោតើអ្នកគួយឯងបានណែនាំប្រពន្ធខ្លះទេហ៎ណែនាំស្អីបើគ្រាន់តែខ្ញុំហាមួយម៉ាត់វា100ម៉ាត់មកវិញមិនតែប៉ុណ្ណឹងទេភួងអើយភួងឯងមើលណែចកេះខ្ញុំអូយល្មៃលោះ2-3ដងទៅហើយហុយមិនគួរឆ្លោះអញ្ចឹងមានថៃឲ្យតែខ្ញុំមាត់ធំបន្តិចហ្នឹងប្រពន្ធខ្ញុំគេអាងតែមៀតធំស្ទុះវឹបទូវឹបមកជិះខ្ញុំវឹបមកកញ្ញៃខ្ញុំអូយរកិច្ចមុខមួយទេសកតខ្ញុំជាប់វាយតាមចិត្តហើយថ្ងៃមុនជិះខ្ញុំជាប់ចំាច់កខ្ញុំលៀនដាតចិត្ត2ម៉ែត្រអើយបើកុំតែពុកម៉ែមកតាន់ហ្នឹងកុំអីហោលាលោកបាត់ទៅហើយខ្ញុំនឹងជន់ណែអ្នកគ្រួយឯងហ្នឹងមិនមិនជំរាបពុកម៉ែឲ្យគាត់ជួយណែនាំផងទៅហាភួងអើយមែនគាត់មិនដឹងទេតែគាត់កាន់ជើងកូនគាត់ណាស់ភួងពេលណាខ្ញុំទាស់គ្នាគាត់ខាត់ដែរតែគាត់ជឿតែកូនគាត់ទេហើយជេរខ្ញុំថាហែងលះហាមទេហែងលះហាមទេកុំខ្លាំងពេកហៅខ្ញុំសិតតែអាគ្រួចអឺតអាគ្រួចអឺតអីខ្ញុំជឿចិត្តណាមើលទៅបែបលែងគ្នាហើយប្រពន្ធខ្ញុំនឹងភួងអានេះចេះណាមកពីអាគ្រួចអឺតអាគ្រួចអឺតខ្ញុំមកពីអ្នកណាអ្នកគ្រួចឯងហ្នឹងស្លូតពេកពាក្យចាស់ហ្នឹងលោកបានពោលថាស្លូតពេកវាស្លាប់យើងស្លូតដែរតែស្លូតជាមួយនឹងអ្នកស្លូតជាមួយនឹងអ្នកល្អឯណាដែរអាក្រក់ជិះជន់យើងយើងទៅតែហ៊ានរើបំរាស់ឥឡូវណាអ្នកកុំអើលេងប្រពន្ធអ្នកត្រូវធ្វើតាមខ្ញុំធ្វើម៉េចអូនមកខ្ញុំខ្ទប់ប្រាប់ម៉េចធ្វើកើតទេបើហ្នឹងអេដូចខ្ញុំប្រាប់មិញចឹងអូអត់បានទេងាប់ងាប់ងាប់បាញ់ងាប់បានទេធ្វើមិនកើតទេអីវាល្មិចបានកើតអីអីអេធ្វើកើតទេកើតទេកែងលោលោទុំបានជ្រុលដៃទៅកុំអោយជ្រុលកុំអោយជ្រុលណាខ្ញុំជឿថាអ្នកអូពិតជាមិនជ្រុលទេព្រោះអ្នកហ្នឹងធ្លាប់ផ្លូតពីដើមមកណាពួកឯងខ្ញុំឃើញប្រពន្ធពួកឯងហ្នឹងដូចជាស្រឡាញ់គ្នាដល់ហើយអូនបងអូនបងឲ្យផ្អើលអូព្រឹងប្រពន្ធខ្ញុំមិនតែគាត់អូតែស្រឡាញ់គ្នាប៉ុណ្ណឹងទេអ្នកប្រពន្ធខ្ញុំហ្នឹងខ្ញុំប្រាប់ឲ្យច្បាស់ប្រពន្ធខ្ញុំអត់សាទៀតអូអត់សាទេអត់ធ្វើកាយតោះខ្ញុំខាត់យោឥឡូវធ្វើតាមខ្ញុំណាតាមខ្ញុំមើលណាបាទយ៉ាងមិនទៅវិញលទ្ធផលណាណាចុះបើនៅដដែលធ្វើម៉េចទៀតបើនៅដដែលធំបន្តិចទៅណាមិនដឹងធ្វើម៉េចទេអានេះតាមឯងវិញអញតែទោះបីយ៉ាងណាយើងធ្វើសិនណាអញ្ចឹងចាប់ពីស្អែកទៅហ៎ពីស្អែកទៅខ្ញុំធ្វើហើយឥឡូវខ្ញុំទៅណែទៅជួបពុកសិនណាអូណែអ្នកជើងទៅមុនចុះណាបាទអូជំរាបគាត់ថាបន្តិចទៀតហ្នឹងបានខ្ញុំទៅចឹងហ្នឹងគាត់ជាប់បង្ហើយការងារបន្តិចណាឮទេចឹងទៅសិនហើយកុំភ្លេចទៅប្រយ័ត្នពុកខាងខ្ញុំណាបាទទៅជួយឲ្យបានជោគជ័យណាបាទអញ្ចឹងយើឡើងងាកក្រោយផងម៉ែវាចាចុះមានថាអីទៀតហើយ
អូយសាយយន់វាទៅណាទៅហៅវាមកណាអឺសាយយន់សាយយន់ណាចាម៉ែមានការអីហើយអាម៉ាឪពុកឯងហៅមានការអីពុកអើអង្គុយមកចាំឪពុកប្រាប់មានឪពុកឯងគេមានការចាំតែស្ដាប់ទៅអើគួយណាស់ហើយផងដើរទៅណាទៀតអីយ៉ាមានការអីចាំកូនទៅគូទៀតកូនឯងជាកូនរបស់កៃពុកកិច្ចការសពមុខត្រូវតែដឹងហើយកូនឯងជាកូនរបស់កៃពុកកិច្ចការសពមុខត្រូវតែដឹងប្តីកូនត្រូវប្រើកុំខ្លាចខឹងចព្រូរូបវានឹងជាអ្នកថ្ងៃក្រកូនជួយត្រូវអីយល់ណាស់ទ្រពថ្មីទ្រពយ៉ាងទុកបានល្អដៃកូនកូនប្រើធ្វើបន្តកិច្ចការខ្មៅសកូនគិតណាគ្រប់គិតតែចង់បានតែកុំព្រួយរឿងចឹងចឹងពុកកូនឯងចាគឺថាមើលឲ្យវាមែនតែនចាចឹងហើយពុកពុកឲ្យកូនឯងនឹងទៅនិតគ្រួចព្រោះចង់បានវាយកមកហ្នឹងយ៉ាងម៉េចគឺយកមកប្រើវាណាមិនបាច់ឲ្យអស់ឈ្នួលហ៎អញ្ចឹងកូនឯងប្រើវាកុំឲ្យទំនេរហ៎ឮទេបើឲ្យបើទៀតបើទៀតគិតធ្វើម៉េចឲ្យតែបានប្រយោជន៍មកយើងសប្ដាហ៍ពុកឯងដឹងម៉េចហ៎សប្ដាហ៍ហ្នឹងខ្ញុំមានដែលឲ្យនៅទំនេរណាពុកត្រូវហើយត្រូវហើយត្រូវខ្ញុំប្រើទៀតណាថ្ងៃហ្នឹងត្រូវហើយកូនជួយប្រើឯងទឹកព្រួយធ្វើអីពីបងថ្ងៃហ្នឹងណាម៉ែມັນដែលឃើញគាត់ឡើងដេកក្នុងបន្ទប់ហ៎មិញអញ្ចឹងយកមិញកូនទៅលបមើលឃើញនៅដេកអីរោងគោអីនោះអូមិនអញ្ចឹងហ่าដឹងខឹងរឿងអីទេខឹងអីគេកូនឯងប្រើឲ្យទៅមើលដឹកភ្លើងមូសឲ្យគោអីទេហ៎ពុកអង្គុយសំលៀងកបិតហ្នឹងសំលៀងកបិតតាក់ហ្នឹងទល់តែថ្ងៃត្រង់ទៅបញ្ចេញគោអូហ្នឹងសំលៀងធ្វើអីទេហើយហុយឥឡូវទៅណាទៅឥឡូវសំលៀងកបិតហ្នឹងក្រោយផ្ទះហ្នឹងពុកនោះពុកនោះនោះកំពុងសំលៀងយីចុះវាសំលៀងកបិតធ្វើអីហ่ะពី3ថ្ងៃឲ្យមិនឈប់សោះអញ្ចឹងនេះអូជួយប្រុងទៅកាប់ព្រៃណាហើយធ្វើចំការទេដឹងម៉ែវាទេពុកឥឡូវຕົកឲ្យខ្ញុំទៅសួរមើលមើលពុកអាបើមិនជាទៅកាប់ព្រៃលឺនិយាយហ่ะតែដូចជាមិនលឺថាសោះពុកនេះទៅមកសំលៀងកបិតនឹងធ្វើអីចេះអាទៅទៅសួរវាមើលអាຕົកខ្ញុំទៅសួរវាសិនមើលតែទៅសួរវាទៅវាសំលៀងកបិតធ្វើអីអូជួយប្រុងទៅកាប់ព្រៃណាហើយធ្វើចំការទេដឹងម៉ែវាទេពុកឥឡូវຕົកឲ្យខ្ញុំទៅសួរមើលមើលពុកអាបើមិនជាទៅកាប់ព្រៃលឺនិយាយហ่ะតើដូចជាមិនលឺថាសោះពុកនេះតើបើសំលៀងកបិតនឹងធ្វើអីចេះដូចទៅសួរវាមើលអាຕົកខ្ញុំទៅសួរវាសិនមើលតើទៅសួរវាទៅវាសំលៀងកបិតធ្វើអីនេះអាគ្រួយអឺតអាគ្រួយអឺតទេគ្រួយអឺតអាអឺតអីហួចអាយសំលៀងកបិតធ្វើអីនឹងហ៎ពី3ថ្ងៃហើយមិនឈប់អញ្ចឹងអាយ៉ាសំលៀងម្ដងណែដូចមុតឲ្យផុយហ្មងហើយឲ្យមុតផុយហុយមុតផុយសម្រាប់ធ្វើអីហ៎សម្រាប់កាប់អីកាប់មនុស្សអាយ៉ាអីអូយឲ្យកាប់ណ៎ណាហ៎អាគួយអឺតកាប់តិចក៏ពីរអ្នកដែរអាយ៉ាតែមិនដឹងប៉ះអាណាមុនទេអាយ៉ាបាក់ផ្លែកហ្នឹងហុយពីរអ្នកហ្នឹងណ៎ណាខ្លះគេធ្វើអីហើយគង់តែដឹងទេ
អីអាណាមាក់ងាយខ្ញុំខ្លាំងដាក់អានឹងមុនអីយ៉ោអើលៃមួយខ្វាប់យេខ្វាប់ឲ្យតដាច់ដាច់ជា2កណាត់ហើយដាក់មួយជុតខ្វាច់បែបស្រួលទេអានេះបែបផ្លៃទៅណែប្រយ័ត្នជាប់គុកអាគ្រូចដល់កោជាប់គុកក៏ជាប់ទៅជាប់គុកល្អជាងគេជិះជាន់យីមិនទៅហាឲ្យវាចាំមិនជាប់ទេណាបែបស្រួលទេវាមិនស្លៀកកបាត់ដឹកអផងកាប់មនុស្សអេម៉ែវាបាត់មិនស្រួលណែចិត្តគួយខូនម៉ែអូជុលដៃលេងមានរឿងអីហាបានជិះណែណែរកកាប់គេកបាត់លេងអស់មកជិះហៀងក្បាលទាំងអោលគាត់ឯងមានរឿងអីបានជិះរកកាប់គេហាគួយរឿងអីម៉ែឯងគង់តែដឹងទេដល់កោឲ្យខ្ញុំនេះនេះកំធ្វើអញ្ចឹងអាណិតប្រពន្ធណាកូនកំអាលខាត់ខ្ញុំសាកមកកបិតសិនមើលវាមុតចម្រូវណាណែវាសាកកបិតអីអញទៀតខ្លាចណាស់តែគួយកុំប្រសាពោហឹងតែជាអស់ហើយដាប់លឺនេះពូអើយខ្ញុំថាកាប់គឺកាប់ហើយអូយខ្ញុំកាត់ឲ្យខ្ញុំអាចគួយគួយដូចជាមិនមែនចាស់ពីមុនគេខ្លាចណាស់ខ្ញុំខាញ់គួយគាត់ថាសប្ថ្ងៃកំហឹងឡើងដល់កលែងស្គាល់ខ្មៅសវៃទាំងអស់សប្ថ្ងៃកំហឹងឡើងដល់កលែងស្គាល់ខ្មៅសវៃទាំងអង្គទួបីជាប់គុកច្រវាំងក្នុងឲ្យជាប់ទៅចុងខ្ញុំលែងគិតគ្រួយកូនប្រុសកូនស្ដាប់ម៉ែត្រូវកូនកែប្រែចិត្តកុំមើលនិតណាម៉ែគ្រួយកូនប្រុសកូនស្ដាប់ម៉ែកូនត្រូវកែប្រែចិត្តកុំនិតកុំធ្វើឲ្យខុសច្បាប់ក្រមក្រិតអាណិតប្រពន្ធនិងម៉ែឪកូនមានរឿងអីមិនប្រាប់ពុកសក់ចិត្តត្រាំទុកតល់តែអាស្រូវកូនមានរឿងអីមិនអីរឿងអីសក់ចិត្តខ្ញុំត្រាំទុកតល់តែអាស្រូវកូនអ្នកបួសរៀនអញស្គាល់ខុសណាត្រូវអំពើខុសផ្លូវកូនក៏មកធ្វើអាចទូចតាខ្ញុំធ្វើតាត្រូវទាំងអស់អ្នកគួយកូនម៉ែស្ដាប់ម៉ែណាកូនឯងស្ដាប់ម៉ែណែកុំធ្វើអញ្ចឹងណាកូនអាណិតម៉ែឈប់ឈប់កុំយាកបិតដាបដាបអញ្ចឹងហ៎អានឹងហ្វុងយ៉ាងម៉េចម៉ែឡើយមកស្រូវមកស្រូវឥឡូវអញចុះដូចជាធុងមានការអីម៉េចក៏កូនឯងមិនប្រាប់ពុកមកកូនអើម៉េចក៏មិនប្រាប់ពុកម៉ែប្រាប់អាណាទាំងអស់សម្រាប់ចិត្តថាកាប់គឺកាប់ត្មងកុំកុំកុំយ៉ាអើយអញ្ចឹងកូនឯងអត់ស្ដាប់ពុកទេអីហ៎កូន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 អឺយាយអីក៏លឺដែរតែអត់ធ្វើតាមអីអីមានរឿងអីនោះពុកយាយរឿងអីណែតែយំប្តីកូនឯងកំពុងមានរឿងជាមួយអ្នកណាមិនដឹងទេអាឡឹងសំលៀងកបិតរហកាប់គេណាកាប់ផងកូនឯងជួយនិយាយប្តីកូនឯងផងណែគ្រួចស្អីហ៎មិនធ្វើអញ្ចឹងតើប៉ែឯងមិនធ្វើអញ្ចឹងមានរឿងស្អីគេហ៎ធប់មកយាយចាំកបិតមុតបន្តិចទៀតសិនចាំយីតប៉ែគ្រួចឯងអានឥឡូវនឹងចង់កាប់អ្នកណាហ៎ចង់កាប់ខ្ញុំហ៎មិនដឹងទេហ៎ចាំមើល
ណាណាដាច់ពីកណាត់គឺអាហ្នឹងហ៎កុំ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 ចាយន់ចាយន់មកនេះមកនេះប្តីកូនឯងទុកមកកណាត់ធ្វើកោចជូនេះតាមសម្ដីវាបែបខឹងនឹងកូនឯងហ្នឹងហើយមកកណាត់ពីចៅទៅកុំមាត់ធំហោវាទៀតនេះបាយចាក់គោះថ្នាក់ណាអាឥឡូវកូនទុកនេះចាយន់ស្ដាប់ម៉ែចាឥឡូវកូនឯងលួងលោមវាឲ្យស្រួលតលឺទេលួងប្តីណាយកចិត្តវាឲ្យមែនតែនចាំផ្ដាំទៅឲ្យណែណែអន្តិតគួងឲ្យមកជួយនិយាយណាឲ្យវាម៉ែអញ្ចឹងបានតែពីរបីថ្ងៃនេះមិននិយាយអីសោះគិតតែពីសំលៀងក្បတ်ណាម៉ែណែយកឯងប្រយ័ត្នឲ្យមែនអត់ណាទេម៉ែក្នុងហ្នឹងតែតែខ្ញុំជុំជុំជុំចេញទៅផ្ដាំណែណែអន្តិតគួងឲ្យមកជួយមកទៅឲ្យលឿនទៅឲ្យវាទៅយីមិនស្រួលទេពីបងសំលៀងក្បတ်តែខ្ញុំនឹងគេទេលោកអើយភឹមអូនណាចាបងអូណែព្រឹកហ្នឹងយើងទៅផ្សារអូនស្លៀកពាក់ហើយនៅហ្នឹងរួចស្រេចទៅហើយខ្ញុំអូអញ្ចឹងយើងទៅណាឲ្យស្ទាន់ព្រលឹមបន្តិចណាព្រឹកបងឯងទិញអីខ្លះជូនពុកម៉ែយើងហ៎ចាំមើលសិនបងអឺមិនដឹងជិមានអីមិនដឹងជិមានអីគួរឲ្យចង់ទិញចាំទៅដល់សិនទៅហ៎បងអូណែចូលឯងចង់ទិញអីខ្លះសម្រាប់អូនឯងមើលណាបងសួរមើលខ្ញុំដូចជាមិនខ្វះអីទេបងខ្ញុំចង់ទិញតែខោអាវសម្រាប់បងវិញវាប្រសើរជាងភឹមអូនណាចាអូនឯងគិតបងច្រើនណាស់ចំណែកបងសាយុនវិញហ៎មិនក៏ធ្វើបាបគ្រួចមកអ្នកគ្រួចហ្នឹងតែគាត់ធ្វើបាបមកអូថ្ងៃមុនអូអ្នកមកលេងផ្ទះយើងហ្នឹងអូនិយាយផងយំផងបងអាណិតអ្នកគ្រួចដល់ហើយអូនណាហើយរឿងបងសាយយ៉ននោះបងអើយពិបាកបន្តិចហ៎កាចក៏កាចណាស់ហើយខ្ជិលក៏ខ្ជិលដែរអើថាបងសាយយ៉នអញ្ចឹងទៅចុះណាចាចុះពុកម៉ែយើងហ្នឹងក៏មិនមើលផងមិនក៏បដ ாய் មកបងអើយមិនតន់ដឹងទេពុកមិនសូវហ៊ានជាមួយបងសាយយន់ទេណាបើកំណត់ពុកណាបងដឹងទេគាត់ការខ្ញុំឲ្យបងហ្នឹងណាក្នុងគោលបំណងរបស់គាត់
ចង់ប្រើកុំឲ្យអស់ឈ្នួលអូកុំអីមិនបាច់ទេមិនបានឲ្យខ្ញុំទៅបងឯងទេតែបងយល់សភាពការនេះតន់សុំបែកផ្ទះខ្ញុំអត់ដែរណាបងអូអញ្ចឹងណាកាលយើងសុំបែកគាត់ប្រហែលជាគាត់ខឹងណាមើលទៅមែនទេចាហ្នឹងហើយមែនហ្នឹងណាកុំអីមិនបាច់ទេអូនិយាយបណ្ដើដើរមិនដើរឥឡូវដល់ផ្សារល្មមយើងចូលផ្សារត្មងទៅបងយើងចូលផ្សារកណាត់សិនណាហើយចាំយើងចូលផ្សារត្រីចាបងមើលកណាត់ល្អល្អណាហ្នឹងហើយអូនណាយអូនមើលកណាត់ប៉ាំដាក់ទូតាមឆ្នាំងល្អអង្ចាកម្មញៃសរូលាញ់លៀតកាអត់រៀបរាប់មកបងឯងដាក់លុងពេញផ្សារអត់មានខ្វះណាអង្មើភមួនការំសត់យល់ណាអូនមើលនំណែជែកមានលមុតសមូនណាបងប្របែកមង្គតក្រូចពោស័តត្រីរងត្រីឆ្អើរនិងសាច់សត្វណៃគេកាត់ដាក់ភួរគួចង់ទិញអើភឹមអូនណាចាណែអូនទិញត្រីរស់មួយទៅស្ងោជ្រក់អូមកឯងចង់ជ្រក់អូយថត់ថត់ល្អណាស់អូនមើលមើលចាណែអញ្ចឹងក៏បានដែរខ្ញុំអញ្ចឹងមកឯងកាន់អានេះសិនតើចាំខ្ញុំទៅទិញណាអើអីអុយផ្សារនេះខ្ញុំខានមកយូរអីបានកាន់តែច្រើនអីស្អីស្អីក៏មានដែរនេះច្រើនណាអូននេះសំបានណាស់នោះមិនដែលមកផ្សារបងអ្ហាណែខ្ញុំទិញត្រីបានហើយណែហើយមកឯងចង់ទិញអីទៀតកំទិញច្រើនពេកទុកឲ្យគេទិញផងហើយយើងទៅផ្ទះពុកណាណោះថ្ងៃមុនណាពុកឲ្យនេះបងបងគ្រួចមកហៅបងឯងធ្វើអីអូគ្មានការអីទេក្រៅពីឆ្លៀតប្រើទេភឺមអើយគាត់ថាឲ្យយើងនឹងថែចំការឲ្យគាត់ផងអូយឥឡូវនឹងយើងចេញផុតពីផ្សារហើយអូនឯងឲ្យអីវ៉ាន់មកបងកាន់ណាចាហើយអូនឯងនឹងដើរមុខទៅទុកឲ្យបងដើរមុនណាហីដឹងស្អីទេបងដើរមុខដើរមុនតែម៉េចទេអត់ដឹងទេនឹងដើរមុខហ្នឹងណាដើរមុខយ៉ាងម៉េចបងប្រាប់អូនឯងដើរមុខហ្នឹងគឺថានឹងដើរមុខហ្នឹងវាខុសគ្នាត្រង់មុខប្រកបខណាអូយឯងមុនហ្នឹងគេប្រកបណណាអូដល់ដល់ហើយតើអយីពុកម៉ែទៅណាអស់អញ្ចេះស្ងាត់ដូចជាស្ងាត់ម៉េះបងអូណែអូនឯងទៅជួបម៉ែរស់ណាអូនភឹមណាចាទៅជួបម៉ែពុកមុនបងសិនចុះហិចហិចបងហ្នឹងទៅក្រោយមួយផ្លែតណាចាបងពុកពុកអើយពុកម៉ែទៅឯណាអញ្ចេះអូភឹមទេអាចាឯណាភួងអត់មកទេអីកូនមកម៉ែតែគាត់ទៅខាងក្រោយចុះពុកទៅណាម៉ែពុកឯងនេះទៅផ្ទះខាងជើងមកដល់ហើយម៉ាក់អើសាយយ័នចាម៉ែណែបងឯងគេមកលេងណាបងភឹមចាណែអីបងនឹកខ្លួនឯងដល់ហើយអុយបានអីខ្លះច្រើនណាស់នាងឯណៅយីយយោអីញ៉ាំបងឪពុកឯងក៏មកដល់ហើយណែឲ្យវាភឹមគេមកលេងខ្ញុំមកណាពុកណែបើវាមកលេងឲ្យឡើងមកណា
ចាតែខ្ញុំមកឡើងហើយពុកឡើងមកខ្លួនមិនកុំនេះមិនឃើញមកគាត់តែនឹងមកខ្ញុំមកដែរទៅពុកអូពុកណាមកគន់ណែៗៗពុកអាហុចណែអ្នកគ្រួញសំលៀងកបិតពីកាលបានជាសឹកថ្មខ្លាំងម៉េចពុក3ថ្ងៃហើយកូនហើយឥឡូវហ្នឹងកូនឯងជួយនិយាយវាផងអីចុះណែពុកមានសាកសួរគាត់មើលទេណែពុកឯងសួរដែរណាកូនតែវាឆ្លើយថានឹងកាប់ឲ្យដាច់ពីកំណាត់តែមិនដឹងកាប់អ្នកណាណាកូនវាថាវាកាប់ពីអ្នកទៀតណាតែមិនដឹងអ្នកណាមុនណាក្រោយអូយម៉ែគួយចិត្តចង់ងាប់ហើយនេះណែតាមពិតណាតាមពិតអំបញ្ញមិញណាខ្ញុំហ្នឹងទៅខាងក្រោយអើជួបអ្នកគ្រួចហ្នឹងកំពុងសំលៀងកបិតយ៉ាងមុតអើអើកូនឯងឃើញផ្ទាល់ភ្នែកមុតជាងអោកបិតកោទៀតអើយបាទហើយដល់ខ្ញុំសួរទៅដបងគាត់លាក់ខ្ញុំអាមិនទៀតទៅកូនប៉ិនតែក្រោយមកអូគាត់និយាយថានិយាយថាមិនសពថ្ងៃពិបាករស់នៅណាស់អើគាត់និយាយប្រាប់អញ្ចឹងហ៎បាទអូចុះវាមិនប្រាប់ម៉ែពុកអើរឿងបបាក់រស់នៅមកពីគេមាក់ងាយដូចសត្វហិចប្រពន្ធនឹងធ្វើបាបដូចខ្ញុំបំរើអូណាវាយដំច្រំធាក់ស្រាច់ទាំងចិត្តដោយសារតែខ្លួនគាត់ក៏វាយគ្នាថ្ងៃណាឡូវទុកសោកដល់កណាខ្លាយទៅជាកំហឹងពុះពោថាត្រូវតែតាំងចិត្តធ្វើកូនខំម្ដងវាបន្តិចបន្តិចណាស្ដាប់ខ្ញុំនេះល្អអីម៉ែអើអើមិនទៀតទេកូនគាត់កំហឹងគាត់ខឹងកំហឹងគាត់ពុះពោគាត់ថាត្រូវតាំងចិត្តធ្វើជាកូនប្រុសម្ដងអីទុកសោកប៉ុណ្ណឹងហើយមិនស្រួលទេអូក្មេកម៉ែក្មេកមើលមិនឃើញមិនថាចឹងយើងម៉ែអើគឺមានតែជេរស្ដីថែមគឺសំលោះហើយណាអញ្ចឹងហើយបានគាត់ថាសម្រេចចិត្តថាត្រូវតែធ្វើអញ្ចឹងយីអញ្ចឹងវាចង់កាប់ប្រពន្ធវានឹងអញហ្នឹងយីប៉ែត្រូវហើយពុកត្រូវហើយឯងមុនខ្ញុំជួនអនចឹងមែនយីកុំតែយើងឈប់បន្ទោសវាតន់កុំអីស្រាច់ហើយឲ្យវាពោះជាហ្មងអញនឹងត្រូវតែប្រដឹងអោចាប់វាយកទៅដាក់គុកបាទពុកពុកឈប់សិនពុកស្ដាប់ខ្ញុំសិនមិនឈប់ស្ដាប់ខ្ញុំគេនិយាយឲ្យវាស្ដាប់ខ្ញុំសិនពុកធ្វើអញ្ចឹងឥតប្រយោជន៍ទេតែធ្វើម៉េចទៅកូនណែព្រោះទី1នេះគាត់មិនតន់និយាយថាកាប់ពុកឬប្រពន្ធគាត់ទេអូមែនបាទខ្ញុំថាខាងលើគឺការយល់របស់ខ្ញុំតែម្នាក់ឯងទេយល់យ៉ាងម៉េចហុចទៅចោតគ្នាមិនកើតបាទហើយទី2ហ្នឹងគាត់និយាយថាគាត់សុកចិត្តជាប់គុកបសើរជាងរស់នៅគ្មានសិទ្ធិសេរីភាពយេអត់ស្រួលហើយបើគាត់ដឹងថាពុកទៅប្តឹងអូបើដឹងថាពុកទៅប្តឹងទៀតអូច្បាស់ជាគាត់លេងមុនណាលេងមុនពុកអូពុកពុកឯងស្លាប់ឥតប្រយោជន៍មែនមែនហ្នឹងវាធ្លាប់និយាយថាមែនណាម៉ែនេះនេះមិនខ្លាចជាប់គុកមែនហ្នឹងណាឲ្យវាអញ្ចឹងធ្វើម៉េចទៅអន្តិតណាជួយឲ្យយោបល់មើលអន្តិតជួយពុកឯងម៉ែផងតាមយោបល់ខ្ញុំអញ្ចេះបងសាយ័នក្តីរួចពុកម៉ែក្តីឈប់រឿងគាត់ហ៎គឺបងសាយ័ននឹងត្រូវចេះគោរពប្តីដូចគេឯងណែឯពុកម៉ែត្រូវចេះស្រឡាញ់គាត់នឹងជាកូនប្រសាគេឲ្យវាប្រកាសឲ្យវាពិតចុះម៉ែស្រឡាញ់ដែរតើស្រឡាញ់គាត់ហ្នឹងឥឡូវចេះបើថាស្រឡាញ់ហ្នឹងប្រើវាហ្នឹងឯងហ្នឹងតើថាស្រឡាញ់អូហើយចេះរសន្យាសន្យាគ្នាសន្យាល្មិចទៅប្អូនថាសន្យាបានអានឹងខ្ញុំហៅគាត់មកនិយាយគ្នាហ្នឹងអើសន្យាមិនទៅហ៎មិនសាយយន់ចាមិនឲ្យវាធ្វើបានទេហើយប្របាកដល់ហើយម៉ែដូចជាធ្លាប់តែឈ្នះគេទៅហើយហុយអីជួបបងនឹងអាចឈ្នះកបិតមុខស្រួយអញ្ចឹងឯងមុតយោមុតមុតជាងអោកបិតអញ្ចឹងបានហើយមែនម៉ែតែថាមិនកើតទេសាញ់បងចុះខ្ញុំមិនដឹងហ្នឹងសាយយន់កូនឯងនេះ
កុំឃើញប្តីស្លូតថាប្តីនេះចាញ់ណាមែនហ្នឹងពុកប្រមលះបង់គំនិតអាក្រក់មិនចាញ់ណាអញ្ចឹងមែនពុកចាញ់ហ៎តែភូមិដាក់ទឿនហ្នឹងត្រូវមែនខ្ញុំក៏ចាប់ដែរម៉ែអើបើចឹងណាខ្ញុំហៅគាត់មកណាថ្ងៃធ្វើដូចចង់ស្រឡាញ់ហៅមកលោកអូនអឺអ្នកគួយអ្នកគួយហ្នឹងមែននិយាយប៉ះហេខុសមែនអ្នកគួយណែអញ្ជើញមកនេះមកផ្លែតមើលយ៉ាមានកាយយកក្បတ်ទៅដែរអីអើជុំជុំជុំកុំកុំយកមកចាអ្នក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 ទុកក្បတ်សិនទៅណាអីអីគួយយាក្បတ်អីវែងវែងម៉ែមុតណាក្បတ်នេះលោកអើយមុតនៅហ្នឹងហើយអ្នកអ្នកទុកក្បတ်ហ្នឹងសិនណាអ្នកមកខ្វាប់ដាច់ទៅពីកណាត់អឺឥឡូវអង្គុយមកខ្ញុំនិយាយប្រាប់ណាអង្គុយមកគេខ្ញុំចង់ធ្វើឲ្យចាក់សែងចិត្តកាយកំបិតសរស្ងាយគិតកាប់ចោលឡាកាប់កាប់ឡាគុំធួងគេនិយាយមកណាម៉ែគួយឯងខាងខ្លាំងតាំងចិត្តកាយកំបិតសរស្ងាយគិតកាប់ចោលតែមិនបាច់ជីជែកស៊ូអួតដេញដល់កាប់ចោលឲ្យអងអ្នកជីងជន់អើភួងឯងយល់ចិត្តខ្ញុំហើយដែរអ្នកក្រស្រុកស្រែសុទ្ធតែក្រន់ណែចាំមែនម៉ែគេថាកាប់ណាស់ហើយពងឯងយល់ចិត្តស្ដីខ្ញុំហើយដែរណក្រស្រុកស្រែសិតតែក្រន់តែកាប់គឺកាប់កិច្ចមិនទាន់កុំទាន់ច្រឡំថាខ្ញុំខ្លាចរឿងនេះខ្ញុំដឹងអ្នកធួតចិត្តធួនដោយសារប្រពន្ធប្រើអំណាចបើគាត់កែប្រែប្រហមខ្លបខ្លាចតាអាចលាំងបំបានឬទេមនុស្សខ្ញុំនេះមិនចង់រឿងប៉ុន្តែចិត្តស្រឿងដូចណែគេមនុស្សខ្ញុំនេះមិនចង់រឿងប៉ុន្តែចិត្តស្ឹកដូចតែគេមិនចង់ស្ដាប់ឮពាក្យស្ដីជេរបើគេលះបង់ខ្ញុំក៏ឈប់បាទឈប់តែឈប់ទៅអូនតែឈប់មែនណាគាត់ឆ្លោកឆ្លាញ់គាត់អើយអ្នកខឹងពេកខ្ញុំក៏ចង់និយាយខុសអ្នកឯនោះក៏ចង់និយាយខុសចេះខ្ញុំសប្បាយចិត្តណាស់អ្នកគួចអើយបានអ្នកណាបានអ្នកបានអ្នកឯងថាឈប់ចឹងខ្ញុំសប្បាយចិត្តណាកុំអាចថាឈប់អាណិតប្អូនឃួងឯងដូចជាជួយឈឺឆ្អាលណាម៉ែនោះខ្ញុំអាចឈប់បានស្ងាត់មើលមកកំណាត់ឥឡូវឈប់មាត់ទៅលោកអឺអ្នកបើអ្នកធ្លាប់ធ្វើបាបខ្ញុំជិះជាន់ខ្ញុំសន្យាថាឈប់ដែរតែបើមិនឈប់ឃួងឯងឃើញក្បတ်ស្រាប់ហើយវាស្ដាប់បញ្ជាខ្ញុំណាស់កុំកុំអើយម៉ែឈប់ហើយឲ្យវាមិនកុំមិនពុកមិនសារភាពតែពុកអូយណែគួយកូនហើយណែពីថ្ងៃនេះទៅពុកម៉ែឈប់ស្ដីជេរឲ្យទៀតហើយតាមពិតនឹងពុកឆ្លាញ់កូនឯងណាចង់ឲ្យកូនឯងមានក៏ចង់ឲ្យកូនឯងបានតាជាលើកទី1លើកទី1ហើយទី1តែខ្ញុំស្ដាប់ឮពាក្យកូនជាមួយខ្ញុំអូរាល់ថ្ងៃឮតែអាគ្រូចអឺតអាគ្រូចអឺតម៉េចហ្នឹងណាពុកហើយចឹងថាស្រឡាញ់ផងហ៎ឯងហ្នឹងគេតែប្រយោជន៍ឲ្យអញនែកូនកូនកូនគ្រូចអឺតស្ដាប់ម៉ែកូនណាការខុសឆ្គងកន្លងមកនេះនេះចោលទៅចោចោលទៅចោណាកូនឥឡូវពុកម៉ែដឹងចិត្តកូនហើយឈប់ខឹងទៅណាឈប់ទៅឈប់ខឹងទៅកូនចំណែកអាប្រពន្ធវិញມັນគ្រាន់តែហៅអាតប៉ែទេថែមទាំងជីជន់ទៀតបើគ្រាន់តែជីហ្នឹងវាមិនអីទេមានខឹងខឹងមែនតើរឿងជន់
ថ្ងៃណាក៏បាយលេបទឹកណែដែរនេះលោកតោលោកកូនខ្លួនអឺមុខជប់លៀងងល់ជប់អញដាក់ឥឡូវយ៉ាកុំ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 បងបងសាយយន់កូនគ្រួចអឺតបងសាយយន់សុំទោសប្តីទៅបងអើនិយាយល្អទៅម៉ាយយន់ខ្ញុំឯងកុំធ្វើអញ្ចឹងថោកអីដៃថ្លៃមាត់ដូចរឿងមាត់ដល់ហើយអូនសុំទោសគាត់ព្រាបគេស្រឡាញ់ប្តីគេលួងគេទៅជិលវខ្មាស់គេចឹងមាត់គាត់ចាប់ចោលបានទេកូនអើយមាត់រឹងហ្នឹងបែអាកម្មវិធីមុនលោកកូនគ្រួចអឺតណែណែបងមកវិញមកយើងណាបងបងទៅអូយនឹងតតវិញតាំងការឲ្យមកដែលខាងបងគេមែនហ្នឹងណែបងបងបងគ្រួចចេញឈ្មោះគ្រួចមិនទទួលបងតទេទៅមិនក៏ចាំចេញឈ្មោះហៅត្រឹមបងបងទៅវាថ្លៃសម្លាញ់ងាប់ហើយចឹងទៅណាអៀនហឹងមាត់ដល់ហើយម៉ាណែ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 កុំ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 លោកកូនលោកកូនគ្រួចអឺណែបងមើលភួងជាចាញ់លេងអើកុំកុំយ៉ាយយ៉ាលោកកូនគ្រួចអឺកុំកុំកុំខ្ញុំខ្ញុំខោហើយអត់តឲ្យខ្ញុំលេងអាអាហៅមើលដៃទេឡើយអត់តឲ្យខ្ញុំកុំកុំកុំលោកកូនលោកកូនណៅប្រពន្ធហៅសិតទៅបងឲ្យផ្អែមល្អោកអើយមិនភួងគេសុំកុំតែមានភួងឯងនៅហ្នឹងតាមក្តៅចិត្តមិនទទួលអំបយកុំកុំកុំអំលកោបាត់ចង់ងាប់ហើយគួយអឺអាតែនហើយចុះបាត់ថុយអត់អោនម្ដងណាអាឡូវយកអាវអញយកទៅបោកទៅបោកឲ្យស្អាតណែចុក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 ឲ្យពុកបោកក៏បានដែរលោកកូនគួយអឺអ្នកគួយគេអត់អោនឲ្យហើយអូថ្ងៃមុខថ្ងៃក្រោយសុំពុកម៉ែនឹងបងសាយយន់នឹងប្រយ័ត្នណាអូយម៉ែជប់ហើយអឺមកវាក៏ជប់ដែរថ្ងៃមុខថ្ងៃក្រោយជប់អញ្ចឹងទៀតត្រូវចេះស្រឡាញ់ប្តីគ្រប់ប្តីដូចជាខ្ញុំអញ្ចឹងដល់ទៀនដល់អ៊ីនស្អីមកបងថ្ងៃចូលកន្ទប់អញ្ចឹងហើយឃើញអញ្ចឹងថាស្អីទេបងបងចូលកន្ទប់វាចេះខ្លាខអាវមកបងខ្ញុំបាត់បែបតាមឲ្យណាបងអាបើអញ្ចឹងយូរហើយវាមានអីលោកកូនលោកកូនគ្រួចអឺតឥឡូវចេះតាមបីនិមិត្តរូបនៃភាពឆោស្រួលគ្នាក្នុងគ្រួសារមិនថាយ៉ាងម៉េចវាអើអើលោកកូនគ្រួចអឺតណាអឺកូនអញ្ចឹងណាណាឡើយនេះយប់នឹងយើងជួបជុំគ្នាណាហាហូបចុកអីម្ដងអោសុបាយមិនថាយ៉ាងម៉េចវាណាលោកកូនលោកកូនគ្រួចអឺតអើអើរៀបចាំបាយទឹកទៅណាហើយល្ងាចណាហើយអើនេះអ្នកឲ្យជួសមកហូបជុំលៀងលៀងម៉ែវាម៉ែអ្នកឲ្យជួសអញ្ចឹងឲ្យហែងយកប៉ះនឹងមិនទេប៉ានេះវានេះណែកូនគួយអាជុំលៀងជួលពេងអ្នកណាពុកអានឹងកូនភួងណាទៅអញ្ជើញច្រឡងមកណាហូបទាំងអស់គ្នាហុយរំលេងទាំងអស់គ្នាហើយជុបលៀងជួលភ្លេងនេះណែណែជួលភ្លេងវាឈូមកយ៉ាបើរស់ភ្លេងហ្នឹងមកអូយពីណាក៏គេមករកដែរយោវាទៅណាវិញជួលក៏ភ្លេងពួកយើងនឹងនុកចរិមនុកអីមែនសខនអីអីហ្នឹងយ៉ាហុចអ្នកតាចិត្តច្រឡំងបអូយបាញ់ចិត្តខ្លាចយើងរៀងតែតាមអូនអាមកទៅជាបងពីអារណោអេយញ៉ៃណោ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 ម៉ែអាចលូនញ៉ៃ
ីខ្លាហើយជុំជួបតាតាហើយសំណាយអពុរយ៉ាងរៃលេងខ្ញុំចាត់ខ្ចាយរីករាយសប្បាយសំណងណាជុំនឹងឯងអូ